សូមនមស្ការបាញ់គុំចំបែងនៃបត្រៃរតដែលជារតនៈដ៏ដំដំសារពុពុះនេះលោករតនតយស័កព្រះទេមិនឹងសូមនមស្ការថ្វាយបង្គំបកណាគុណចាស់អង្គគ្រូទាំងគណៈបានមុនគង់គុណចាស់ព្រះសង្ឃគ្រប់ព្រះអង្គទាំងដែលបាននិមន្តជាបដិគ្គកៈក្នុងទីបន់នៅចិត្តវត្តរកាណាគេឋានបន់ពីឆ្នាំមុនមុនទាំងតេកណានុបទានចម្រើននៅបជនជូនអ្នកម្ដាយចក្ភោអ្នកម្ដាយសិទ្ធយេតលោកឪពុកឈឿនចិត្តអ្នកម្ដាយសួនឈឿនទាំងណាដើម្បីឧទ្ទិសបន់កសលដល់លោកបាសក់មួយរឿតបាសក់យ៉ាងរាន់លោកតាឡុងយាយផលបាសិកាឡុងយេនបាសិកាឡុងនាងបាសក់គួងអូនអ្នកម្ដាយអូនផនលោកឪពុកវ៉ាន់តេងនិងអ្នកម្ដាយគក់រនចឹងព្រមទាំងញាតិក្នុងវត្តសង្សារដោយបាសិការាន់សវូនហើយនឹងលោករឿតបណ្ណាលោករាន់ឌឿនហើយនឹងអ្នកស្រីចិត្តសាវីអ្នកស្រីអូនលំអងហើយនឹងលោកទុំតិតលោករឿតមូនីហើយនឹងអ្នកស្រីថនសៅយុទ្ធព្រមទាំងកូនចៅចាស់បនក្នុងកម្មវិធីបនចូលរោងបន់ពីថ្ងៃ10រោចម្សិលមិញបានបានសំដែងពធោដោយកណាពុនចាស់បានហើយនឹងបានបន្តមកព្រឹកនេះបានម៉ោង8 9 10 11បានប
តទៅចឹងណាចាប់តាំងពីម៉ោង7មកប្រកេនវិញហាន់ដល់ព្រះសង្ឃបរជាគូនៅគេឋានរបស់អ្នកស្រីរ៉ាន់សវួនក្នុងភូមិព្រៃដាច់សង្កាត់អូម៉ាល់ក្រុងបាត់ដំបងនេះឯងចឹងនៅខាងលិចវត្តកាប្រមាណជាកន្លះគីឡូណាឲ្យក្តីអនុគ្រោះសូមអនុញ្ញាតឱកាសពីគុណចាស់របស់អង្គរូបគុណចាស់អង្គគ្រូនិងព្រះសង្ឃនៅនាវត្តប្រកាក្បែរនេះគ្រប់ព្រះអង្គចឹងនិងព្រះសង្ឃទាំងអស់ក្នុងទឹកដីខេត្តបាត់ដំបងចឹងមានព្រះអង្គគ្រូព្រះមេគុណព្រះអនុគុណក្រុងជាដើមចឹងក្នុងកម្មវិធីបងបន្តពីហេឋាននឹងទៅក៏ទៅរួមបងនៅនាវត្តព្រះមហាគុណកតក៏ណាបងជូនគុណចាស់អង្គលោកគ្រូប្រាក់ខុនដោយគង់នៅក្នុងពុភនោះច្រើនប្រសាហើយហើយមានវ័យចាស់ជរាបណ្ណាក្នុងវេលាល្ងាចម៉ោង2នៅវត្តពិភិដ្ឋធារាមសិទ្ធព្រះអង្គចិនសិទ្ធព្រះពុទ្ធបដិមាហ្នឹងហើយហើយនឹងបានត្រឡប់ទៅនៅពេញវិញហើយថ្ងៃច័ន្ទក្រោយក៏មានធីបុណ្យទៅណែហ្នឹងណែមកទៀតហើយចុងខែ12ហ្នឹងមានបុណ្យទៀតទៅណែហើយបានចាប់ចូលដល់ខែមករាដូឆ្នាំសកលនឹងឯងចូលឆ្នាំថ្មីនឹងឱកាសពេលវេលាយើងរៀបរាប់ទៅតាមដំណើរជីវិតមិនជាទលំទលាយអីទេណាគឺជាដំណើរផ្លូវរបស់មច្ចរាជសេចក្តីស្លាប់ណាគ្រប់ពេលវេលាទាំងអស់ដែលយើងអាចមានជីវិតបានមួយថ្ងៃមួយថ្ងៃហ្នឹងគឺតកតងទៅនឹងគុណរបស់បុណ្យហើយនឹងគុណមាតាបិតាដែលជាគុណដ៏អាកំបាំងផងដែរកុំចាំបាច់ពោលថ្វីដល់ទៅគុណរបស់បុណ្យដើម្បីតែគុណមាតាបិតានេះសឹងតែកូនចៅណាភ្លេចទៅផងហើយដោយមិនបាននឹករលឹកដល់ថាដែលយើងមានជីវិតមកជាកូននេះដោយឧបការៈគុណអំពីមាតាបិតានឹងគឺមកពីណាมันមាននៅភ្នែកបញ្ញាណាភ្នែកបញ្ញានឹងជាភ្នែករបស់ចិត្ត
អាភ្នែកសាច់ហ្នឹងភ្លឺល្អស្អីប៉ុន្តែថាវាខ្វាក់ភ្នែកចិត្តហ្នឹងទៅវាអត់មានបញ្ញាសមាធិក៏មិនបានដឹងចំពោះឧបការៈគុណចេះតែគិតថារស់នៅដោយសារខ្លួនឯងរស់ទទួលទានមានបានអីអីចឹងទៅកូនចៅខ្លះមើលងាយម៉ែឪដោយប្រការផ្សេងផ្សេងទន់ខ្សោយចំណេះចេះដឹងឬក៏ក្រទ្រព្យសម្បត្តិអីអីទៅទាំងអស់នឹងទៀតផងចឹងដែលម៉ែឪក៏មិនមែនត្រឹមតែក្រទ្រព្យសម្បត្តិអីទៅទេចឹងសឹងតែថាក្រទៀនក្រសិលទៅទៀតប៉ុន្តែដែលក្រហ្នឹងគឺដោយសារតែថារវល់មកនៅក្នុងរឿងកូនរបស់គាត់នឹងឯងចឹងប្រព្រឹត្តនៅក្នុងបាណានិបាតក៏មានចឹងកណាមេត្តាបិតាខ្លះក៏លក់ដូរដោយពោលពាក្យកុហកតែរឿយរឿយអីចឹងទៅក៏តែមានហ្នឹងឯងក៏អាចមិនល្អជាមួយនឹងអ្នកដតីខ្លះជីវិតខ្លះហ្នឹងឯងប៉ុន្តែដើម្បីកូនរបស់គាត់ហ្នឹង2 3 4 5 10អីចឹងទៅចឹងហ្នឹងឯងពីដើមផងមិនងាយមានសិល5ប្រចាំជីវិតជាប់ណានឹងខ្លួនទេគឺមិនងាយមិនសូវមានទេក្នុងមកភូមិនោះមិនសូវមានអ្នកកាន់សិល5ផងទេចឹងមិនចាំបាច់និយាយដល់ទៅសិល8ឡើយក៏ណាដែលមកយើងសប្តាហ៍ថ្ងៃភ្ញាក់រលឹកច្រើនរួចពីលោកពួតមកណាធ្វើទៀនកម្មសិលអីច្រើនហើយក៏ចេះតមកយើងសប្តាហ៍ថ្ងៃសម្បូរពធូប្រសង់សັບសាយមានវិជ្ជុច្រើនអញ្ចឹងទៅហើយក៏បានភ្ញាក់រលឹកតាមគ្នាដែលក្នុងត្រកូលមេដាបិតាកម្មសិលនឹងឬក៏សែបគប់មិត្តភ័ក្តិឬក៏តាមរយៈនៃប្រសង់អីអីចឹងទៅក៏សប្បាយចិត្តនឹងរក្សាសិលតាមពិតគឺមនុស្សយើងកប់បីមានសិលចេះស្រឡាញ់សិលរស់នៅជាមួយសិលពីព្រោះយើងនឹងបែកបាក់គ្នាទៅទេចឹងនឹងឯងដោយព្រាត់រស់ហើយជាពិសេសគឺព្រាត់ស្លាប់ចាកលោកនឹងទៅបានអ្នកណានៅជាមួយបានអ្នកណាកំដរនឹងឯងក្នុងដំណើរជីវិតទៅដែលទៅដោយល្អគឺទៅដោយសិលដោយសុចរិតកម្មទានសិលភាវនាហ្នឹងប៉ុន្តែនិយាយបាញ់មិញហ្នឹងគឺមេត្តាបិតាគាត់អាចមិនល្អចំពោះជីវិតសត្វឬក៏អ្នកដតីអីខ្លះហ្នឹងឯងចឹងប៉ុន្តែទាំងអស់ហ្នឹងគឺដើម្បីកូនរបស់គាត់ហ្នឹងឯងចឹងត្រូវសម្លាប់សត្វសម្លាប់ត្រីអីចឹងទៅឬក៏អាចមានអត្តនេតានអីខ្លះហ្នឹងឯងទៅតាមកិច្ចការងារប្រចាំថ្ងៃប្រចាំជីវិត
គឺរឿងហ្នឹងរឿងដែលគួរឲ្យយើងស្រណោះអាណិតនឹងឯងមិនកប់បីអីទៅមើលងាយពុកម្ដាយថាលងួនអីអីចឹងទៅដោយសារតែខ្លួនឯងរៀនសូត្របានចេះដឹងហើយអ្នកណាដែលឲ្យរៀនហ្នឹងនឹងឯងបើអត់មេត្តាបិតាចាំបីបាច់មើលថែរក្សាឲ្យរស់ឲ្យរៀនទេបានការរៀនសូត្រនឹងមកពីណាហើយមានបានទ្រព្យសម្បត្តិទៅធ្វើផ្ទះសំបែងអីណាធំដុំអីណាបើរវល់តែឲ្យកូនរៀនអស់ហើយហ្នឹងហ្នឹងឯងក៏ប៉ុន្តែដូចជាដាក់ភាកហ៊ុននៅក្នុងកូនចឹងចឹងក៏ណាស់ដូចដាក់ភាកហ៊ុនចឹងភាកហ៊ុនយើងស្ដាប់បានហើយដូចមុខរបររទទួលទានអីអ្នកដែលមានប្រាក់ចំណូលដូចណាមកហ៊ុន2ហ៊ុន5ហ៊ុន10ហ៊ុនអីចឹងទៅគឺថាបានកម្រៃបានចំណេញមកគឺត្រូវចែកឲ្យអ្នកដែលមានហ៊ុននៅក្នុងនឹងអានឹងគឺយើងចេះហើយខ្ញុំណាស់គ្រាន់តែយកជាឧទាហរណ៍ដើម្បីមកបញ្ជាក់ថានៅក្នុងខ្លួនយើងជាកូនហ្នឹងគឺមានហ៊ុនរបស់ម៉ែឪចឹងហ៊ុនជីវិតហ្មងចឹងហ្នឹងឯងជីវិតរបស់យើងហ្នឹងគឺមានភាកហ៊ុនម៉ែឪក្នុងហ្នឹងឯងអានឹងឲ្យយើងបានជ្រាបដឹងអញ្ចឹងដែលយើងមានជីវិតក៏មានហ៊ុនរបស់ម៉ែឪនឹងឯងត្រូវរស់នៅឲ្យបានល្អដើម្បីឪពុកម្ដាយណានឹងឯងមានតែរឿងរស់នៅឲ្យបានល្អទេដើម្បីឲ្យបានសមជាមួយគ្នានឹងគុណតែម៉ែឪដូរផ្ដាច់ចាំបីបាច់មើលថែរក្សាឲ្យយើងបានរស់ហើយចំណេះចេះដឹងអីអីហ្នឹងសត្វតែជាចំណែកភាកហ៊ុនរបស់ម៉ែឪនឹងក៏មិនបាននឹកទៀមទេអីពីកូនចៅតែកូនចៅភ្ញាក់រលឹកខ្លួនឯងចឹងក៏ណាយើងធ្វើបន់នេះចឹងនឹងឯងតែគាត់នៅរស់ក៏ចម្រើនពីជន់ជូនបន់គាត់គាត់ចែកឋានទៅក៏ទិសបន់នឹងគឺជាត្រកូលសម្មាទិដ្ឋិហើយបានជាមរតកទុកដល់កូនចៅទៅទៀតឲ្យដឹងឲ្យដឹងថាពុកម្ដាយយើងក្រុមគ្រួសារតកូលរៀងច្បងជីដូនជីតាហ្នឹងគាត់ធ្វើអញ្ចឹងដោយសារអីដោយសារថាមានបុព្វការីចឹងគាត់ណាយើងបានជ្រាបហើយពាក្យថាបុព្វការីហ្នឹងអ្នកមានឧបការៈអ្នកធ្វើនៅឧបការៈមុនហ្នឹងហើយម្យ៉ាងទៀតក៏ណាហ្នឹងហើយរឿងមេត្តាបិតាហ្នឹងក៏សង្ខេបប៉ុណ្ណឹងចឹងណានៅងងឹតអីខ្លះតាមនឹងទៀតចុះណាគឺតេតួងទៅនឹងកូនប្រុសស្រីណាក៏បីបានជ្រាបគុណគឺសេចក្តីល្អចឹងកុំឲ្យយើងបាត់គុណនឹងដោយអំណាចនៃអវិជ្ជាណាហ្នឹងឯងដែលមិនដឹងយល់ថាម៉ែឪណារៀបការប្តីប្រពន្ធមានកូនអីមានកូនត្រូវតែចិញ្ចឹមកូនអញ្ចឹងដាក់ថាត្រូវតែអញ្ចឹងមកវាអត់បាននឹករលឹកឃើញគុណដល់អញ្ចឹងទៅ
ឬក្រណែមានមនោសញ្ចេតនាតិចតួចជាម៉ែជាឪអីចឹងទៅប៉ុន្តែដល់តែខ្វះការនឹករលឹកគុណអត់បានណាស់ទឹកឋានតាំងចិត្តដែលថាត្រូវធ្វើយ៉ាងម៉េចឲ្យបានសំរុំជាមួយម៉ែឪត្រូវខឹងគាត់ក៏ហ៊ានខឹងហ៊ានធ្វើមុខប្រមៅហ៊ាននិយាយគំរោះគំរើយហ៊ានរហូតដល់តែតមាត់ស្ដីថាអីឲ្យគាត់វិញឲ្យគាត់ឈឺចិត្តមានពាក្យវិញឈឺម៉ែឪក៏មានដែរទេគាត់ណាស់នឹងឯងហើយរឿងជាមួយឪពុកម្ដាយធ្វើបន់ដោយក្តីជ្រះថ្លានឹងឯងបន់ច្រើនអត់ឧបមាទៅហើយដល់ទៅបាបបាបខ្លាំងទៅតាមនឹងចឹងមែនម៉ាក់មួមទៅរហូតដល់អនន្តរយកម្មចឹងនឹងឯងជាមួយមេត្តាបិតានឹងឯបាណារិបាតមេត្តាបិតាហ្នឹងគឺអនន្តរយកម្មចឹងសម្រាប់ព្រះសោតាបន្ទសក្កទាគាមីព្រះអនាគាមីមិនតន់ដល់អនន្តរយកម្មផងដល់តែអរហន្តឃាតសម្រាប់ព្រះអរហន្តបានចូលអនន្តរយកម្មតែមេត្តាឃាតបេតឃាតអនន្តរយកម្មហ្មងអានឹងឲ្យកូនប្រុសស្រីជ្រាបពីច្បាប់ហ្នឹងមិនមែនពុទ្ធអង្គបញ្ញត្តិទេអានេះច្បាប់ធម្មជាតិទេអញ្ចឹងយើងយល់ដឹងអញ្ចឹងទៅយើងត្រឡប់មកបំពេញបុណ្យកុសលគឺយើងពិចារណាជ្រាបទៅធ្វើបាបវាបាបខ្លាំងដល់ត្រឡប់មកធ្វើបុណ្យបុណ្យក៏បុណ្យធំបុណ្យខ្លាំងជាមួយឪពុកម្ដាយនឹងដែរនឹងចិត្តតែជួយប្រាប់តតគ្នាទៅនឹងឯងប្រាប់ដោយអនុគ្រោះប្រាប់បានបុណ្យដល់អ្នកប្រាប់នឹងក៏ណាគុណចាស់មានញោមប្រុសស្រីអីចឹងគឺយើងត្រេកអរជាមួយនឹងគុណចាស់ដែលអ្នកបួសហ្នឹងគឺឆាប់ដឹងគុណមេដាវិតាណាព្រោះក្នុងសាសនាហ្នឹងគឺថាចូលមកគឺវឹបឆាប់រឿងដឹងគុណមេដាវិតាហ្នឹងចឹងហ្នឹងចឹងគាត់ណាប្រវត្តិរឿងរ៉ាវអីគឺតេតួងនឹងព្រះបរមពរិស័ទអីគឺតេតួងទៅនឹងគុណមេដាវិតាហ្នឹងឆាប់ជ្រាបដឹងចឹងទៅហើយមានការទំនុកបំរុងដល់ញោមប្រុសស្រីប៉ុណ្ណាក៏ដោយចឹងព្រះពុទ្ធអង្គទ្រង់សរសើរទៅទៀតហើយសម្រាប់អ្នកបួសមិនមែនចេះតែទៅណាគាត់គង់ទំនុកបំរុងចិនកោះអីណាបានទេណាចឹងមានតូបមានអាបត្តិអីទៅតាមនឹងតែដល់ទៅជាមួយនឹងមេដាបិតាព្រះអង្គសរសើរទៅទៀតពិសេសអញ្ចឹងណារៀននឹងក្នុងសេចក្តីហ្នឹងហ្នឹងឯងហើយរឿងពុកម្ដាយក្រអីចឹងក៏ធ្វើឲ្យកូនមើលងាយក៏មានដែរហ្នឹងឯងមានផ្ទះសំបែងធំដុំអីចឹងទៅហ្នឹងម៉ែឪក៏នឹកឃើញស្ដីបដៅអីឲ្យកូនចៅអីហ្នឹងដែលប្រព្រឹត្តមិនគួរកប់បីអីយ៉ាងនេះជានោះណាហ្នឹងឯងគ្រឿងញៀនគ្រឿងសវឹងមុខរបររត់ទទួលទៀនទុច្ចរិតអីផ្សេងផ្សេងជួញដូរគ្រឿងញៀនឬសពាវុធអីចិនជីវិតខុសម៉ែឪទូមានព្រៀនបដៅទៅស្ដីឲ្យគាត់អញ្ចឹងបានម៉ែឪឯងរកផ្ទះនៅគ្មានអីចឹងទៅហ្នឹងឯងហ្នឹងគឺវាជាពាក្យសម្ដីដែលមើលងាយម៉ែឪហើយប្រព្រឹត្តទៅ
នៅក្នុងសភាពហ្នឹងសភាពដែលមិនបានពិចារណាគុណហ្នឹងហ្នឹងឯងគាត់បានប្រាក់មកធ្វើផ្ទះអីយ៉ាងណាបើវល់លិញចិត្តយើងហ្នឹងណាហ្នឹងឯងហ្នឹងម្នាក់ហើយម្នាក់ទៀត4 5នាក់អីចឹងទៅកូនចៅអីអីទាំងអស់ហ្នឹងអញ្ចឹងក្រាន់តែឲ្យកូនមានការនឹករលឹកឃើញចឹងរឿងខ្វះខាតរឿងទោសកំហុសមានធម្មតាទេសឹងគ្រប់គ្នាហ្នឹងដែរចឹងរឿងជីវិតយើងពិបាកដែរនឹងថាកន្លងមកហ្នឹងមិនធ្លាប់ខុសរឿងអីហ្នឹងសឹងគ្រប់តែគ្នាហ្នឹងទៅហើយហ្នឹងឯងបើថាទាំងអស់គ្នាក៏បានបើយើងនិយាយក្នុងវដ្តសង្សារណាហ្នឹងឯងតែខ្ញុំណាថាទៅនឹកឃើញដូចព្រះបរមពុរិស័ទអីក្នុងជាតិចុងក្រោយព្រះអង្គមានកាយកម្មល្អវចីកម្មល្អមនោកម្មល្អអានឆន្ទមាត្រអីសែបគប់សំបីតែសេះកន្តកៈអីអីហ្នឹងក៏បានបន់ដោយសារនៅជាមួយនឹងព្រះអង្គនឹងឯងចឹងមានចឹងដែរតែថាទូទៅណាសំបីតែជីវិតក្នុងជាតិនឹងជាជាតិព្រះអរហន្តហើយបើនិមុតនឹងសម្រេចព្រះអរហន្តនឹងរាប់ខុសមិនអស់នឹងឯងទៅប៉ុន្តែសំខាន់អ្នកដែលបាននឹករលឹកដឹងថាជាការយល់ខុសឬក៏ធ្វើខុសនិយាយខុសហើយកែខ្លួននេះអានឹងគឺមានចំនួនមិនច្រើនទេចឹងប៉ុន្តែរហូតដល់អស់ជីវិតទៅនៅតែអត់មានអាភិបាលថាសំនឹកទេណាការដែលនឹកឃើញនៅអំពើប្រព្រឹត្តពាក្យសម្ដីឬចិត្តណាជាពិសេសគឺផ្លូវចិត្តហ្នឹងចឹងមានអភិជាជាបាបតេហើយនឹងពិសេសមែនទែនទៅការយល់ខុសនេះមិឆាតិថេដូចជាថាមិនបានពិចារណាគុណមេត្តាបិតាអីជាដើមហ្នឹងអានឹងចូលក្នុងមិឆាតិថេហ្នឹងណាហ្នឹងហើយរឿងបន់បាបគុណទោសអីហ្នឹងគ្រាន់តែយល់ដឹងសើសើអីអីហ្នឹងមិនបានអប់រំឲ្យច្បាស់លាស់ក្នុងដំណើរនៃជីវិតដែលប្រព្រឹត្តទៅតាមកម្មនឹងគឺมันបានជួតជ្រាបទៅក្នុងទុកទោសនៃវដ្តសង្សារដល់អញ្ចឹងទៅក៏มันបានឃើញសេចក្តីសំខាន់នៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធព្រះពុទ្ធបរិស័ទយើងដែលកាន់តែឃើញសេចក្តីសំខាន់ឡើងសំខាន់ឡើងក្នុងការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធគឺតាល់តែអប់រំបញ្ញាឃើញទុកទោសនៃវដ្តសង្សារទាំងទៅណាព្រះពុទ្ធអង្គមែនព្រះអង្គទ្រង់ត្រាស់ដឹងក៏បានមិនត្រាស់ដឹងក៏បានអីគឺអត់ទេគ្រាន់តែថាជាការក្រក្នុងការដែលត្រាស់ដឹងជាព្រះពុទ្ធហ្នឹងប៉ុន្តែបានជាព្រះសម្មាសម្ពុទ្ធមួយអង្គមួយអង្គហ្នឹងគឺសំខាន់សម្រាប់សត្វលោកណាស់គឺព្រះអង្គមិនមែនត្រាស់ដឹងជាព្រះពុទ្ធហ្នឹងដូចថាត្រាស់ដឹងក៏បានមិនត្រាស់ដឹងក៏បានឬក៏ថាគ្រាន់តែកិច្ចការងារធម្មតាធម្មតាអីចឹងដូចជាកិច្ចការងាររបស់មនុស្សលោកអីធម្មតាធ្វើ
អ្នកធំអ្នកគ្រប់គ្រងអីឬក៏ថាគេហៅអ្នកប្រាជ្ញឬក៏ជាទស្សនវិទូអីអីមិនមែនដូចជាមនុស្សទូទៅធម្មតាទេចឹងគឺព្រះអង្គសំខាន់ប៉ុន្តែថាតលតែអ្នកមានឧបនិស្ស័យបានជ្រួតជ្រាបទៅនៅក្នុងព្រះធម៌ដែលព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងបាននឹងជ្រាបដឹងនៅគុណប្រគុណនៃការត្រាស់ដឹងរបស់ពុទ្ធហ្នឹងចឹងអត់មានពុទ្ធអង្គគឺសត្វលោកអត់មានបានរួចផុតចាកទុកទេចឹងហ្នឹងហើយតើតែថាបំពេញអភិនិហាបារមីខ្លួនឯងឲ្យបានជាព្រះបច្ចេកពុទ្ធអីចឹងទៅថាជាសាវកៈពុទ្ធទេគឺតើតែពុទ្ធអង្គត្រាស់ដឹងហ្នឹងហើយហើយចំពោះសាវកៈពុទ្ធដែលជ្រួតជ្រាបនៃគុណរបស់ពុទ្ធហ្នឹងគឺត្រង់ដែលព្រះអង្គត្រាស់ដឹងប្រកាសសម្ដែងនៃសច្ចធម៌ហ្នឹងឯងហ្នឹងជាសំខាន់ហើយនឹងការដែលព្រះអង្គមានបញ្ញាជ្រាបឥន្ទ្រីយ៍ចាស់ខ្លាឬទុនខ្ចីឬក៏ថាព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យត្រូវប្រុសយ៉ាងណាសម្ដែងពធัวអីយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺដោយបញ្ញារបស់ព្រះអង្គជាពុទ្ធណាដែលសំខាន់គឺព្រះអង្គទ្រង់បង្រៀនពីខន្ធធាតុអយតនៈប្រកាសសច្ចធម៌នេះដល់ទៅសត្វលោកឃើញទុកទោសនៃវដ្តសង្សារទៅហ្នឹងហើយបានមកជ្រាបគុណពធัวមានតែព្រះធម៌ដែលអាចជាទីពឹងឲ្យរួចផុតចាកទុកបានព្រះធម៌គឺព្រះនិព្វានទាំងនោះណាដែលជាវិវត្តដាក់នឹងហ្នឹងឯងហើយតលតែឃើញភ័យក្នុងវត្តដាក់នឹងបានឃើញគុណនៃវិវត្តដាក់ហ្នឹងឯងហើយដល់ឃើញគុណនៃវិវត្តដាក់ក៏ជ្រាបគុណព្រះសម្មាសម្ពុទ្ធទៅតាមនឹងនឹងឯងបើអត់ពុទ្ធត្រាស់ដឹងទេតើមានវិវត្តដាក់នឹងយ៉ាងម៉េចទៅសម្រាប់មួយអង្គមួយអង្គម្នាក់ម្នាក់នឹងនឹងឯងតើតែបានស្ដាប់ព្រះធម៌ទៅប្រតិបត្តិតាមព្រះធម៌ទៅបានសម្រេចនៅវិវត្តដាក់គឺព្រះនិព្វាននឹងរៀងរៀងព្រះអង្គរៀងរៀងខ្លួននឹងអានឹងបានជ្រួតជ្រាបគុណពុទ្ធគុណពធัวគុណប្រសង់ទៅតាមដែលមានបញ្ញាឃើញទោសនៃវត្តដាក់នឹងឯងចឹងអញ្ចឹងគឺពុទ្ធអង្គទ្រង់ត្រាស់ដឹងគឺកិច្ចការងាររបស់ពុទ្ធដែលយើងមិនអាចមើលស្រាលទៅក្នុងការត្រាស់ដឹងរបស់ពុទ្ធនឹងយ៉ាងណាយ៉ាងណាគឺជាមួយគ្នានឹងការដែលយើងត្រូវឃើញភ័យក្នុងវត្តដាក់ចឹងក៏ណាបានដូចថាពុទ្ធត្រាស់ដឹងមិនមែនត្រាស់ដឹងលេងលេងយ៉ាងណាភ័យក្នុងវត្តដាក់មិនមែនរឿងតុកតោសលេងលេងទេរឿងវត្តដាក់ហ្នឹងចឹងហ្នឹងឯងគឺថាយើងត្រូវឃើញជាមួយគ្នាក៏ណាឃើញភ័យក្នុងវត្តដាក់ហ្នឹងដែលវត្តដាក់ប្រកបដោយតុកតោសហ្នឹងឃើញកាន់តែខ្លាំងឡើងគឺថាជ្រួតជ្រាបមកនៅក្នុងពុទ្ធគុណធម្មគុណសង្ឃគុណហ្នឹងក៏កាន់តែខ្លាំងដែរដូចយើងសប្ដាហ៍ថ្ងៃទទួលគុណអំពីព្រះសង្ឃតាំងពីបតមសង្ឃយានាទុតិយសង្ឃយានាអីហូរខែរហូតមកដល់ព្រះសង្ឃយើងសប្ដាហ៍ថ្ងៃហ្នឹងគឺបើកុំតែព្រះសង្ឃហ្នឹងតែយើងធ្វើម៉េចបានស្គាល់ព្រះសម្មាសម្ពុទ្ធខ្លះខ្លះ
ទៅតាមរយៈនៃពធហ្នឹងចឹងនឹងឲ្យតល់តែមានពធទើបយើងបានដឹងគុណព្រះពុទ្ធគុណពធគុណប្រសੰងហើយយើងបានបូជាដោយអាមិសបូជានិងបដិបត្តិបូជានៅក្នុងបរតនត្រ័យហ្នឹងក៏ណាដូច្នេះនៅក្នុងសេចក្តីនេះគឺពុទ្ធបរិស័ទបងប្អូនកូនចៅក៏បីបានពិចារណានៅគុណគឺតាមលំដាប់ដែលយើងបានជ្រាបដឹងគុណមេដាបិតាមករួចទៅបានយើងអប់រំសម្មាទិដ្ឋិបានដឹងគុណបុណ្យថែមទៅទៀតដែលបុណ្យមានឧបការៈឲ្យយើងបាននៅរស់ដល់ថ្ងៃនេះដែលចាប់ផ្ដើមដំបូងមកបញ្ជាក់ពីដំណើរជីវិតជាចង្អៀតគឺក្នុងដំណើរនៃសេចក្តីស្លាប់ហ្នឹងពេលណាក៏យើងអាចស្លាប់បានដោយជំងឺរោគគាដោយឧបទ្ទវៈអែគ្រោះថ្នាក់អីហ្នឹងគឺសត្វតែថ្ងៃស្លាប់ទាំងអស់ក៏ដូចតែយើងនៅក្នុងផ្ទៃនៃមេត្តាទៅតែប្រសូតទៅតែកើតមកអីហ្នឹងសត្វតែថ្ងៃស្លាប់ទាំងអស់ទៀតបើកុំតែមេត្តាបិតាកុំតែមេត្តាបិតាជាទេវតាជាពព្រំណាជាអាហុណៃយៈបុគ្គលក្នុងការមើលថែយើងនឹងយើងស្លាប់មួយថ្ងៃមិនដឹងបានដងវាសិតតែរឿងដែលអាចស្លាប់បានណាហ្នឹងហើយចឹងហើយលងទឹកស្លាប់ចឹងទៅឬក៏ទៅលេងថ្នល់ឡានម៉ូតូអីចឹងទៅឬក៏ណាលេបអីបរិភោគអីចឹងទៅចិត្តតែបៀមចិត្តតែលេបទៅហើយគ្រោះថ្នាក់ផ្សេងផ្សេងធ្លាក់បាក់ដៃបាក់ជើងអីក៏បានទៅទាំងអស់លងទឹកពេងទឹកចាំដៃអីហ្នឹងក៏ស្លាប់ដែរហ្នឹងហើយគឺម៉ែឪមើលមែនតើណាអាយើងទៅតែកើតមក2ឆ្នាំ3ឆ្នាំហ្នឹងអាពេញលពើហ្នឹងចឹងចង់ដឹកណានេះអីនេះអីគឺចិត្តតែឆ្ងល់ចិត្តតែចង់ដឹកហើយដល់អញ្ចឹងអានេះផងអានោះផងរត់លេងពេញតែនឹងចឹងទៅលពើអីចូលចិត្តលេងចូលចិត្តញ៉ាំអីអីទាំងអស់ហ្នឹងយើងមើលយើងមានកូនចឹងយើងដឹកណាហ្នឹងឯងហើយកូនប្រុសអីអីហ្នឹងរពើសធម្មតាជាងកូនស្រីហ្នឹងទៅទៀតហ្នឹងហើយទាំងអស់ហ្នឹងតើថាឈឺអីក្តៅខ្លួនអីចឹងទៅបានញាវស្ញាវទៅម៉ែឪហ្នឹងអាណិតណាសក់ចិត្តឈឺខ្លួនឯងបើថាអាចឈឺជំនួសកូនបានហ្នឹងហើយនឹងទឹកចិត្តម៉ែឪហ្នឹងឲ្យចង់និយាយថាយើងវាមិនបាននឹកគិតឃើញភ័យក្នុងសេចក្តីស្លាប់ហ៎ដល់អញ្ចឹងយើងអត់ឃើញគុណរបស់គាត់ទេបើយើងចេះភ័យនឹងសេចក្តីស្លាប់ក៏ដូចថាយើងមានទោសត្រូវគេយកទៅសម្លាប់ហើយស្លាប់តែមានអាណាចេញមុខជួយបាននេះអាយើងភ័យណាភ័យសឹងថារីអាចឯណូមណាភ័យស្លុតទួនដៃទួនជើងមែនទេណាដល់តែមានអ្នកជួយបានហ្នឹងហ្នឹងឯងចឹងអដឹងគុណអ្នកហ្នឹងសម្បើមណាស់ដូចលោកជាថៃអីគាត់ឈឺដែលពេលថាមើលមិនជាត្រូវស្លាប់នៅ7ថ្ងៃនៅ5ថ្ងៃអីនេះដល់ទៅពេទ្យជាវកកោមារផត់ថាអាចមើលជាបានហ្នឹងគឺថាទ្រព្យសម្បត្តិ
សិទ្ធិជូនលោកគ្រូពេទ្យទាំងអស់ឲ្យតែលោកគ្រូពេទ្យមើលខ្ញុំឲ្យជាខ្ញុំសុំតែទៅនៅបំរើលោកគ្រូពេទ្យដើម្បីរស់ឲ្យមើលណាសិទ្ធិទាំងមូលមានចិត្តប្រព្រឹត្តទៅអញ្ចឹងហ្នឹងឯងយើងមិនតាន់មានភ័យនៅក្នុងរឿងស្លាប់ហ្នឹងយើងមិនដឹងថាអាការដែលយើងត្រូវការរស់ហ្នឹងក៏ប៉ុណ្ណាហើយអរគុណអ្នកដែលជួយយើងហ្នឹងក៏ប៉ុណ្ណាទៅទេតាល់មានភ័យហ្នឹងតែរឿងអ្វីៗហ្នឹងតែយើងដល់ទៅពេលភ័យចំពោះសេចក្តីស្លាប់ហ្នឹងវាហួសពេលទៅណាដែលយើងត្រូវការជីវិតរស់នៅហ្នឹងដូចជំងឺរោគគាអីអីមើលមិនជាអញ្ចឹងទៅវាជ្រុលហួសពេលវេលាអញ្ចឹងទៅដល់ទៅពេលត្រូវការរស់នៅវាมันអាចនឹងមើលជាបាលអីទៅបានអញ្ចឹងទៅម្ល៉េះហើយវាហួសពេលទៅវាស្ដាយក្រោយហ្នឹងឯងក្នុងដំណើរជីវិតហើយបើបានដោយថាបដិសន្ធិនៅក្នុងអបាយភូមិអីចឹងដោយអំណាចនៃអកុសលវិបាកបដិសន្ធិហ្នឹងនឹករលឹកឃើញទៅគឺថាអឡោះអាឡៃដៃស្ដាយក្រោយណាស់ដែលមានជីវិតរស់នៅជាមនុស្សមិនបានបំពេញនៅបុណ្យកុសលទានសិលភាវនាហ្នឹងគឺក្តៅក្រហាយស្ដាយក្រោយក្រៃលែងមែនទែនទៅចឹងអាហ្នឹងឯងចឹងដូច្នេះពធัวហ្នឹងជួយរំលឹកដែលតន់ពេលវេលានេះដែលវាមិនតន់ហួសពេលនេះគាត់ណាសំខាន់ណាជីវិតយើងដែលត្រូវការសិក្សារៀនសូត្រហើយបានការចេះដឹងនិងត្រូវការដើម្បីអាស្រ័យនៅជាមួយគ្នានឹងសេចក្តីល្អគ្រប់បែបគ្រប់យ៉ាងហ្នឹងសំខាន់សម្រាប់ជីវិតហ្នឹងវាមិនមែនចេះតែមានតម្លៃទៅនោះទេជីវិតហ្នឹងរស់នៅ100ឆ្នាំដែលអត់មានសិលហ្នឹងគឺมันមានតម្លៃស្មើនឹងសិលមួយថ្ងៃទេចឹងនឹងពុទ្ធិកាព្រះអង្គសម្ដែងយោចៈវស្សសតាំងជីវេទុសីឡោអសម័យតោអេកាហੰជីវិតੰសាយយោសីលវន្តសជាយីណោចឹងគឺថាសិលមានតម្លៃជាងជីវិតណាគឺណាជីវិតរស់នៅ100ឆ្នាំគឺมันមានតម្លៃស្មើនឹងសិលយើងកាន់មួយថ្ងៃទេនឹងឯងអញ្ចឹងហើយយើងអត់ដឹងទេណាអត់ដឹងដល់ទៅពេលយើងនឹកឃើញវាហួសហើយស្ដាយក្រោយនឹងឯងត្រូវទទួលទុកទោសផលវិបាករបស់បាបនៅក្នុងវដ្តសង្សារក្នុងអបាយភូមិអីអីចឹងទៅនឹងឯងរបស់ដល់ច្រើនទាំងដែលយើងកំពុងមានតែយើងមិនបានដឹងអំពីប្រយោជន៍នឹងឯងតលតែពេលបាត់បង់ទៅបានយើងស្ដាយក្រោយបានយើងឃើញថារបស់ហ្នឹងវាសំខាន់ទាំងរបស់ខ្លះយើងអាចណាដូចថាវាមិនតាន់ហួសពេលប្រមាណណាដូចថាជីវិតនៅចឹងទៅយើងឆាប់នឹករលឹកដឹងខ្លួនទៅអានឹងតាន់អីទេទោះជាថាមួយថ្ងៃពីរថ្ងៃអីក៏ដោយឲ្យតែថាមានបត្រៃសរណគមមានសិលចឹងទៅដូចជាក្រុង
ក្រុងព្រះយសោជៈក្នុងសាសនាព្រះពុទ្ធកស្សបៈហ្នឹងគឺផ្លាប់ជាចោលអញ្ចឹងដែរគឺថាមិនបានមួយថ្ងៃផងទេហ្នឹងឯងបានដឹងខ្លួនតន់ដោយសារភិក្ខុរំលឹកដាស់តឿនបានទាំងអស្ចារ្យដែរផ្លាប់ជាចោលសោះហើយដល់ទៅឃើញភ័យក្នុងសេចក្តីស្លាប់ដែលអ្នកស្រុកឡោមព័ទ្ធហ្នឹងបានសុំឲ្យភិក្ខុជួយភិក្ខុចេះទូមានព្រៀនប្រដៅចេះរំលឹកយ៉ាងម៉េចឲ្យបានដល់បត្រៃយនៈគុំហើយមានសិលហ្នឹងងាយទេតណាយកឧបនិស្ស័យមានយ៉ាងទៅក៏មានសំខាន់ណាស់ណាមកផ្លេតហ្នឹងសំខាន់មែនទេអញ្ចឹងហ្នឹងហើយគុណនៃបត្រៃសរណៈគុំហ្នឹងដោយសទ្ធានិងបញ្ញាដែលស្ដាប់ពីមេចៅផងជាពិសេសគឺថាមេចៅនឹងរំលឹកដាស់តឿននឹងព្រមតាមទៅទៀតហ្នឹងឯងហ្នឹងដែលបានមកជាព្រះយសោជៈដែលមេចៅហ្នឹងហើយព្រះយសោជៈហ្នឹងចូលនៅក្នុងមួយអង្គក្នុងអសិតិមហាសាវកផងហ្នឹងឯងហើយមើលមកចន្លោះពុទ្ធហ្នឹងនៅក្នុងទេវលោកណាទៅលើមកក្រោមអីរហូតដល់ពុទ្ធអង្គបានត្រាស់បានមកជាតិចុងក្រោយហ្នឹងឯងអាហ្នឹងក្រំថាពេលវេលាវានៅមានចੰងក៏ប៉ុណ្ណឹងក៏បានដែរកុំឲ្យតែថាអត់មានការរំលឹកដាស់តឿនអីសោះហើយចាកលោកនឹងទៅនេះអាហ្នឹងចឹងយើងសំបីតែរបស់បន្តិចបន្តួចអីសិនតែមិនដឹងថាខ្លួនឯងមានផងភ្លេចអីចឹងទៅទេដល់ទៅពេលនឹកឃើញទៅដល់ទៅរัวទៅថាបាត់ទៅឬក៏វខូចទៅសំបីរបស់ដែលមាននឹងសិនតែថាចោលទៅនឹងក៏ដល់ក៏គួងយើងនឹកស្ដាយដែរណាអានឹងគ្រាន់តែលើកឧទាហរណ៍ហ្នឹងឯងចឹងរបស់បន្តិចបន្តួចអីចឹងទៅហ្នឹងឯងឧទាហរណ៍ថាក្រណសិនការទូរស័ព្ទអីចឹងណាហ្នឹងឯងថាប៉ុណ្្នឹងទៅដូចថាអត់បានដាក់លុយអីចឹងទៅវាហួសកំណត់គេកាប់អីចឹងទៅក្រណប៉ុណ្្នឹងមើលដែលមិនចាំបាច់ប្រើក៏បានដែរហ្នឹងអត់ចាំបាច់អីហ្នឹងប៉ុណ្ណឹងក៏យើងគ្រាន់តែពិសោធន៍មើលយើងអាចស្ដាយបានដែរប៉ុណ្ណឹងយើងអាចស្ដាយហ្នឹងហើយរឿងបន្តិចបន្តួចប៉ុណ្ណឹងហ្នឹងឯងហើយបើប្រៀបមកជាមួយគ្នានឹងជីវិតហ្នឹងមិនដឹងជាថាបើប៉ុណ្ណាគឺថាវាដូចជាថាដុំថ្មបើប៉ុណ្ណកូនដៃហើយប្រៀបទៅនឹងថ្មបើប៉ុណ្ណភ្នំសំពៅយ៉ាងដូចហ្នឹងបានជីវិតវាសំខាន់ណាស់ណាវាសំខាន់ជាងណាសិនការទូរស័ព្ទហ្នឹងវាដូចថាថ្មប៉ិនកូនដៃចឹងទៅទេជីវិតវាដូចប៉ិនភ្នំសំពៅចឹងណាហ្នឹងឯងរបស់ហ្នឹងវាសំខាន់ណាស់ណាសម្រាប់ជីវិតហ្នឹងណាណាធ្វើទៀនក៏បានកម្មសិលក៏បានឧបោសថក៏បានចូលកម្មភូសភូសជាបព្វជិតក៏បានជីវិតហ្នឹងប៉ុន្តែយើងអត់បាននឹករលឹកឃើញថាវាសំខាន់យ៉ាងណាដើម្បីឲ្យបានតន់ពេលវេលានេះណាបណ្ដែតបណ្ដោយជីវិតហ្នឹងឯងហើយមានអីស្ដាយក្រោយជាងការបណ្ដែតបណ្ដោយជីវិតហ្នឹងទៅទេចឹងដូច្នេះវាមានតែថា
មួយវាមិនតន់ហួសពេលនឹងវានៅប្រហែលថ្ងៃទៀតមុននឹងចាកលោកនឹងទៅអត់តែបានដឹងមួយទៀតដល់ពេលដឹងវាហួសទៅហើយចឹងសោកសៅក្នុងបាយភូមិអញ្ចឹងទៅចឹងនឹងឯងហើយដែលមិនភ្ញាក់រលឹកហ្នឹងមិនភ្ញាក់រលឹកហ្នឹងឬសូអបាយភូមិអីហ្នឹងគឺថាអត់បានចាប់អារម្មណ៍អីទេសឹងថាសើចចំអកផងសឹងថាមើលងាយពាកពោលអ្នកនិយាយនឹងទៅទៀតមិនដឹងរក់អីប្រែតអីអបាយភូមិអីអាហ្នឹងរឿងហ្នឹងដែលវាមិនអាចនឹងងាយជ្រាបងាយដឹងទៅបាននោះកណារឿងវាអាចកំបាំងនៅក្នុងដំណើរជីវិតហ្នឹងចឹងជីវិតច្បាស់ច្បាស់ចឹងហ្នឹងហើយនៅពេលដែលយើងឈឺនៅពេលដែលមានហេតុការអីអកុសលវិបាកអីទុកលំបាកអីអីទាំងអស់ហ្នឹងមើលមើលមានយើងអ្នកធ្វើឯណាណាទៅធ្វើទុកលំបាកទៅធ្វើឈឺឲ្យខ្លួនឯងហ្នឹងបើអាទុកលំបាកហ្នឹងអាឈឺហ្នឹងវាមានឲ្យតឡាំងអញ្ចឹងអាលើសពីនឹងអាក្រៅពីនឹងរឿងអីដែលកើតអត់បាននោះមើលមើលស្អីស្អីក្នុងជីវិតយើងលោភៈទោសៈមោហៈអីទាំងអស់ហ្នឹងវាចេះកើតបានទេកណ្ណាអ្វីអ្វីក៏អាចកើតបានទាំងអស់ឲ្យតែវាមានហេតុអញ្ចឹងនៅក្នុងហេតុហ្នឹងវាមានតួកម្មអញ្ចឹងដែលយើងដឹងថាតួកម្មហ្នឹងវាសន្សំចំដានដោយអំណាចវនៈវិថីហ្នឹងអញ្ចឹងរឿងស្អីក៏អាចកើតបានដែលជាផលវិបាករបស់កម្មហ្នឹងហ្នឹងឯងក្រំតែអកុសលវិបាកកើតបន្តពីចុតិហ្នឹងកើតមិនបានរឿងអីដែលអត់បានជាឥឡូវមិនចេះកើតបានមិនចេះឈឺក្បាលបានឈឺពោះបានមិនចោះមិនចេះញួរមិនចេះដោយថាលហេលហៈអីនឹងទៅវិលវិលអីនឹងទៅបានបាទនឹងចេះបានអាស្អីទៀតមិនបានណាមើលទៅរឿងស្អីក៏អាចកើតបានដែរក្នុងជីវិតហ្នឹងចឹងឲ្យតែវាមានហេតុចឹងហេតុហ្នឹងវាមាននៅក្នុងកម្មហ្នឹងហ្នឹងឯងហើយរឿងដែលយើងមិនបានដឹងគុណម៉ែឪគឺយើងវាមិនបានពិនិត្យដល់តែថាយើងភ័យនឹងសេចក្តីស្លាប់ហ្នឹងប៉ុន្តែលើកតែហោថាយើងត្រូវស្លាប់ព្រោះដោយជំងឺរោគាឬមានទោសដែលត្រូវគេប្រហារជីវិតអីអីចឹងណាហ្នឹងឯងគឺយើងអរគុណអ្នកជួយនឹងក្រៃលែងណាហ្នឹងឯងក្រំតែលើកមករឿងហ្នឹងចឹងហើយចុះដូចជាការដែលម៉ែឪត្រូវជាទេវតាជួយឲ្យយើងបានរស់ដែលយើងត្រូវស្លាប់រាល់ថ្ងៃនេះមើលមើលតើក្រៃលែងប៉ុណ្ណាទៅដែលជាគុណរបស់ម៉ែឪនឹងប៉ុន្តែមកពីយើងអត់ឃើញភ័យក្នុងសេចក្តីស្លាប់ទៅចិត្តរស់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 អញ្ចឹងទៅវាអត់បានដឹងគុណម៉ែឪអីនឹងឯងមកពីយើងអត់ឃើញភ័យក្នុងសេចក្តីស្លាប់យើងអត់ឃើញអញ្ចឹងយើងអត់ដឹងពីអ្នកជួយយើងទេនឹងឯងប៉ុន្តែបើមានបញ្ញាអានឹងជ្រាបដឹងណាត្រូវបានជីវិតនឹងមកបានដោយក្របានដោយគុណម៉ែឪក្រៃលែងមែនទែនណាវិជីវិតនឹងអាចស្លាប់បានគ្រប់ពេលណាហ្នឹងឯងចឹងដល់អញ្ចឹងទៅបានយើងឃើញភ័យក្នុងវត្តដាក់នឹងទៅទៀតតាល់តែឃើញភ័យក្នុងវត្តដាក់បានឃើញគុណព្រះនិព្វានចឹងប៉ុណ្ណាអញ្ចឹងបានតេតួងវិបស្សនាបានដឹងដំណើរនៃវត្តដាក់នេះ
ដឹកនាមរូបព្រមទៅដោយបច្ច័យទៅបានឃើញវត្តដាក់ហ្នឹងមិនមែនបញ្ចប់ត្រឹមស្លាប់ទេក៏ណាបានដឹកនៅក្នុងឯកតតនីនេណតតនីអព្យាបារណីអេវង្គធម្មតានីអីអីចឹងទៅបានឃើញបញ្ញខណ្ឌកើតឡើងហ្នឹងជាទុក្ខជាទោសគឺថាដែលវាអត់ចាំបាច់អីទេប៉ុន្តែថាវាមានបច្ច័យឲ្យកើតចឹងវាមានតែទុក្ខទោសវាមានអាសេចក្តីប្រកម្មជាប់ទៅជាមួយគឺវាជារឿងវត្តដាក់វែងឆ្ងាយដែលវាអត់មានចេះអស់ឯងឯងទៅនោះដរាបណាអវិជ្ជាតណ្ហាបាទានកម្មនៅមានអញ្ចឹងគឺវាជាទុក្ខក្នុងវត្តដាក់ហ្នឹងតើតែឃើញទុក្ខក្នុងវត្តដាក់ទៅបានឃើញថាមានតែព្រះនិព្វានដែលជាទីពឹងហ្នឹងបានមកដឹងគុណព្រះសាសនាហ្នឹងឯងក្រៃលែងទៅពុទ្ធានុសតិទៅទៅតាមអនុត្តរិយធម៌ដោយថាព្រះអង្គសម្ដែងទេសនាអនុត្តរិយឃើញព្រះអង្គអញ្ចឹងទៅបានស្ដាប់លំដាប់លំដោយទៅបាននៅលៀបដល់ប្រសើរបានអរិយទ្រព្យមានសទ្ធាធនញ្ញជាដើមអញ្ចឹងទៅបានចូលកម្មភូសពោះជាបព្វជិតហ្នឹងឯងក្នុងសិក្ខាអនុត្តរិយអញ្ចឹងទៅដោយសិលសមាធិបញ្ញាទៅបានជាការលះបង់នៅកិលេសឈ្មោះថាបំរើណែបំរើបរិច្ចរិយានុត្តរិយៈនឹងបំរើដល់ប្រសើរនឹងអញ្ចឹងទៅទីបំផុតគឺថាមានអនុស្សតានុត្តរិយៈជាទី6ណាព្រះអង្គសម្ដែងយើងពិចារណាមើលតាមលំដាប់នឹងអញ្ចឹងទៅចាប់ដើមទីការដែលយើងបានជួបបត្រៃបីដកនឹងយើងសប្ដថ្ងៃណាហើយនឹងពពុទ្ធបរិមាឬក៏ថាព្រះសទ្ធោបច្ចេតីពពោធិព្រឹករហូតដល់ទៅពុទ្ធស្ថានសង្ឃវេជ្ជញ្ញត្តិស្ថានចេតពន្ធវេលវ័នអីអីទីកន្លែងព្រះអង្គទ្រង់ប្រសូតត្រាស់ដឹងសម្ដែងបឋមចក្របរិនិព្វានអីអីចឹងទៅគឺថាជាទីកន្លែងដែលញ៉ាំងនៅសេចក្តីសង្ឃវេជឲ្យកើតឡើងនឹងក្រៃលែងណាស់រហូតដល់ទៅថាកុសលដែលកើតឡើងហ្នឹងធានាថាមិនទៅអបាយភូមិបានទៀតផងទាំងដោយអំណាចនៃសេចក្តីជ្រះថ្លានិងសេចក្តីស្រឡាញ់គោរពព្រះសាស្តាហ្នឹងគឺមានវិបស្សនាកើតឡើងដែលបានជ្រួតជ្រាបគុណព្រះពុទ្ធដល់ទៅថ្នាក់ដែលថាធានាមិនទៅអបាយភូមិហ្នឹងណាទាំងដឹកនាមរូបព្រមទៅដោយបច្ច័យហ្នឹងឯងដល់ចឹងទៅគឺថាមានតែព្រះសម្មាសម្ពុទ្ធដែលព្រះអង្គត្រាស់ដឹងនៅសច្ចធម៌ព្រះអង្គសម្ដែងប្រាប់មកទេអត់មានគ្រូបាអាចារ្យលទ្ធិសាសនាដតីណាមកប្រកាសសច្ចធម៌ដែលជាវត្តដាក់និងវិវត្តដាក់នេះឡើយណាមានវិបស្សនាទៅជ្រួតជ្រាបគុណព្រះពុទ្ធដ៏ក្រៃលែងទៅប៉ប៉ុណ្ណឹងគឺធានាថាមិនទៅអបាយភូមិបាននេះហ្នឹងគឺក្នុងសេចក្តីដែលយើងបានជ្រួតជ្រាបនៅគុណរបស់ព្រះសម្មាសម្ពុទ្ធក៏ដូចជាគុណនៃពធัวគុណប្រសងនឹងទៅតាមការដែលយើងត្រូវអប់រំចម្រើនឲ្យបានទាន់ពេលវេលាក្នុងការដែលយើងនៅមានជីវិតនេះកុំឲ្យក្តៅក្រហាយស្ដាយក្រោយនៅពេលដែលយើងឈឺចិត្តស្លាប់ឬក៏ដល់ពេលបដិសន្ធិបន្តពីស្លាប់ទៅនឹងឯងវាជារឿងដែលមានការក្តៅក្រហាយនឹងវាធ្ងន់ធ្ងរណាស់ដែលយើងមិននិយាយអីបានត្រឡប់មកជួបនឹងពុទ្ធសាសនាដឹងគុណមេដាបៃតាព្រោះណាដែលជាព្រះអរហន្តរបស់កូនដើម្បីថា
បានការថ្វាយបង្គំមេត្តាបិតានៅក្នុងកំណើតខ្លួនឯងជាមនុស្សចឹងឥឡូវយើងចេះរនឹកឃើញទេវតាពងខ្ពស់អីចឹងទៅជួបព្រះអរិយស្ដាប់ពធួយអីប៉ុន្តែបើនៅក្នុងនរកប្រែតវិញហ្នឹងឃើញកំណើតមនុស្សហ្នឹងវាដូចតាមព្រំចឹងទេនៅក្នុងអាបាយភូមិដែលវាទុកវាលំបាកសពគ្រប់ហ្នឹងឃើញថាក្នុងកំណើតជាមនុស្សធ្វើទានបានកម្មសិលបានឧបោសថបានស្ដាប់ធួបានអស់ចាមែនទេនោះដូចជាយើងនឹកឃើញប្រព្រំយាងមកសំដែងពធួនៅតាមតាវតឹងអីអីទេវតាស្ដាប់ពធួអីអីទេវតានៅមានលែងអីអីខ្លះយើងនឹកឃើញដល់ប្រព្រំនឹកឃើញដល់ព្រះអរិយៈសទ្ធាវេសព្រំអីអីទៅទៀតនោះនឹងឯងជាពិសេសគឺព្រះអរិយៈហ្នឹងយើងនឹកឃើញគុណចឹងយ៉ាងណាមិញដែលយើងនៅក្នុងកំណើតជាមនុស្សនេះណាដល់តែក្តៅក្រហាយស្ដាយក្រោយនៅក្នុងនរកប្រែតហ្នឹងគឺថានឹកឃើញថានៅក្នុងកំណើតជាមនុស្សអស់ចាណាណាអស់ចាមែនទេណាពុទ្ធធ្វើទានបានណារក្សាសិលបានណាដល់បត្រៃសរណគមមានឪពុកម្ដាយដែលថ្វាយបង្គំដែលមេត្តាបិតាជាព្រះអរហន្តនេះណាហើយឥឡូវមានស្អីទៀតមើលមើលចឹងនឹងឯងចឹងបានថាដៃជើងយើងប្រញាប់ធ្វើទៅដែលអាចសម្រេចបុណ្យបានធ្វើដោយដៃដោយជើងទៅភ្នែកមើលបីដកទៅទីជាស្ដាប់ធួទៅចិត្តអប់រំទៅជាពិសេសគឺការអប់រំចិត្តចឹងយើងប្រឹងប្រែងជាយាមធ្វើកិច្ចការងារទៅវាបានប្រាក់យើងធ្វើទានទៅវាបានបុណ្យច្រើនរក្សាសិលទៅបានល្អច្រើនប៉ុន្តែដើម្បីសេចក្តីសុខច្រើនច្រើនក្នុងជីវិតគឺចូលដល់ថ្នាក់អប់រំចិត្តនឹងឯងហើយយើងអាចប្រព្រឹត្តទៅបាននេះសូមឲ្យពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់ពិចារណាតាមសមគួរទាំងសូមអនុមោទនាចាប់ជើញបងណាចូលរួមសូមក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះត្រៃរតនៈនៅដោយសេចក្តីគោរពកោតក្រែងខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំបាទមន្តណាអស់ថ្វាយបង្គំកូនចាស់ព្រះចលវរៈធម្មោកូនចាស់ព្រះសន្តចិត្តតាជាដើមទាំងដែលគង់ប្រថាប់នៅក្នុងរោងបន់នេះបន់ឧបាសិកាសិបយេតធ្លាប់តែឮឈ្មោះមិនតាន់បានឃើញឧបត្ថម្ភមសុខកល្យាណមិត្តនៅច្រើនកូនចៅអីសវតីអីហ្នឹងក៏ច្រើន15,000 20,000 50,000 អីហ្នឹង100,000 អីនោះណាហើយមានសទ្ធាជាថ្លានឹងសូមកាត់ថ្វាយបង្គំដល់សេចក្តីគោរពកោតក្រែងពលគ្រូកិមិត្តជាម្ចាស់ទាំងដល់សេចក្តីគោរពជាថ្លានឹងត្រៃអររីករាយអនុមោទនានៅធម្មីកថាដែលលោកគ្រូជាម្ចាស់បានប្រកាសរាល់ថ្ងៃនៅបាត់ដំបងក៏ពិតមែនផ្សព្វផ្សាយតាមវិទ្យុកល្យាណមិត្តក៏ដោយសារញាតិញោមជួយទំនុកម្រងភ្លើងក្នុងវិទ្យុហ្នឹងមួយខែសរុបទៅក្បែរ2លានដែរណាមួយខែហ្នឹងហើយនឹងចំណាយហ្នឹងហើយក៏បានញាតិញោមជួយចូលរួមលោកគ្រូក៏បានផ្សព្វផ្សាយប្រធមមកបញ្ចូលវិទ្យុកល្យាណមិត្តតាមរយៈលោកព្រះម្ចាស់បញ្ញាបញ្ចោតោដែលព្រះអង្គប្រឹងប្រែងព្យាយាមក្នុងការផ្សព្វផ្សាយប្រធមហ្នឹងធ្វើឲ្យស្ថានីយវិទ្យុហ្នឹងគឺថាដំណើរការល្អអញ្ចឹងក៏យើងបូជាវិទ្យុថាបូជាវិទ្យុតាមពិតបំណងយើងគឺបូជាប្រធមហ្នឹងឯងទៅប្រវិទ្យុផ្សព្វផ្សាយធម៌បើវិទ្យុហ្នឹងចាក់ទៅឆ្លោះគ្នាទៅមិនបាច់បូជាទៅអីណា
គឺបូជាពធហ្នឹងឯងអញ្ចឹងទៅបំណងបូជាពធទាំងអស់គ្នាទៀតហើយបូជាពធហ្នឹងគឺថាការងារហ្នឹងច្រើនធ្វើការងារច្រើនចម្រើនកើនប្រាក់ធ្វើការងារច្រើនចម្រើនកើនប្រាក់បានបនអណ្ណដាក់បាតស្អាតសិលចង់បានសុខល្អកុំរៀនធัวកុំខ្ជិលណាស្ងប់ណាចាក់មន្ទិលព្រោះអប់រំចិត្តអញ្ចឹងគឺថាការងារច្រើនវាចម្រើនប្រាក់នឹងឯងព្រោះធ្វើការងារភាសាអង់គ្លេសក៏ចេះថៃក៏ចេះស្អីក៏ចេះធ្វើកិច្ចការងារដែលហុចអីទៅពេញគេគួចេះផ្ទះអីហ្នឹងទៅជាបានលុយចង្កាក់ចាយហ្នឹងទៅណាណាអញ្ចឹងទៅក៏ស្ដាប់ធัวស្ដាប់អាទៅគឺថាកិច្ចការងារអីវាបានប្រាក់មិនតែការងារដែលថាបានបនអណៈនេះអណៈអណៃនេះបានបនច្រើននេះគឺប្រគេនចង្ហាន់បិណ្ឌបាតប្រសង់នឹងឯងហើយមានសិលនឹងឯងទៀតហើយនឹងស្ដាប់ធัวរៀនធัวនេះស្ដាប់ធัวរៀនធัวកំខ្ជិលកំខ្ជិលរៀនធัวរៀនធัวកំខ្ជិលហើយគឺថាស្ងប់មន្ទិលព្រោះអប់រំចិត្តនោះសំខាន់អប់រំចិត្តទៀតចិត្តតន្តិណាអារម្មណังចិត្តតេតៃតិចិត្តតាំងវិជានេតៃតិវិជានេតៃតិអថោនឹងគឺថាចិត្តនឹងវាអត់ថាដឹងគឺថាអត្ថារមែងគិតឬដឹងនៅអារម្មណ៍នឹងឯងដឹងអារម្មណ៍អញ្ចឹងអប់រំចិត្តឲ្យដឹងត្រឹមតែអារម្មណ៍នឹងទៅនៅដោយលោកគ្រូជាម្ចាស់រតនាមកតាកតោនឹងគុណមេដាបិតាអញ្ចឹងគុណមេដាបិតាគឺមេដាបិតានឹងព្រះអង្គសម្ដែងបុព្វការីជួនក៏ក្រកតញ្ញូនឹងក៏ក្រព្រោះវាមិនងាយចិញ្ចឹមកូនចិញ្ចឹមចៅវាប្រកបដោយច្រើនទីលោភៈចង់បានឲ្យកូនស្អាតឲ្យកូនល្អឬក៏មានសេចក្តីត្រូវការពីកូនឲ្យកូនដឹងគុណអីចឹងទៅវាខ្វះការរៀនសូត្រវាខ្វះនឹងដល់ចំណេះដឹងចឹងទៅវាខ្វះករុណានេះចិញ្ចឹមកូនចៅតើមានករុណាទេករុណានឹងបានករុណានឹងវាជាបាតបងសំដីករុណាជាបាតនៃបារមីហើយតើមានករុណាហើយស្អីស្អីធ្វើទៅគឺថាវារលូនទៅហ្មងអត់មានតំណោះអីទេព្រោះករុណាឲ្យសត្វដែលមាននៅសក្តិទុកឲ្យបាននៅសក្តិសពមានទុក្ខសត្វមកជាអារម្មណ៍ហ្នឹងអញ្ចឹងមេដាបិតាចិញ្ចឹមកូនឲ្យកូនបានរស់ឲ្យកូនបានស្រួលមកវាឃើញកូនវានៅតូចហ្នឹងគឺថាវាមានទុក្ខលំបាកដោយលោកគ្រូជាម្ចាស់រតនាច្រើនហើយគឺក្នុងរយៈពេលជិត1ម៉ោងហ្នឹងហើយអញ្ចឹងគឺនៅក្នុងដំណើរនៃការរស់នៅហ្នឹងគឺយើងសពថ្ងៃវាមានមេដាមានកូនហ្នឹងឯងដោយបងមនមានប្រសាសន៍បាញ់មិញអញ្ចឹងចៅចៅនិយាយគ្នាថាចុះយើងធំធំទៅមានប្តីមានប្រពន្ធទៅគេចេះដឹងដល់ទៀតណាហើយចុះម៉ែយាយតាយើងយាយតាងប់នឹងឯងថាអញ្ចឹងវាដឹងទៀតដឹងយាយតាងប់ទៀតងប់មិនត្រូវអញ្ចឹងបើរំវាធំទៅបានវា30 40ទៅម៉ែឪឲ្យតាយាយ60ហ្នឹងហើយបានដល់ម៉ាន92ដោយលោកម្ចាស់តាប្រាក់ខុនមានអីតាកំអីអីបាន90អីទេណាហើយលោកយាយយាយម៉ានហើយ70ហ្នឹង72ណា82ណាអញ្ចឹងគឺថាមានគុណឧបការៈដល់កូនដល់ចៅអញ្ចឹងគឺថាត្រូវមាននៅករុណានឹងឯងទាំងករុណាហើយគឺថាចិញ្ចឹមកូនដោយរលូនដោយករុណានឹងបន់ទៀតករុណានឹងវាជាទួវាទួសោភណៈចេតសិកទៀតបន់កសលនៅការចិញ្ចឹមកូនចិញ្ចឹមកូនដោយករុណាប៉ិនមេដាវិដាចិញ្ចឹមកូនដោយលោភៈនឹងឯងជាប់ជំពាក់ស្រឡាញ់កូនចិញ្ចឹមទៅដូចឲ្យនឹងមិនមែនឲ្យដោយមហាកសលអីពិតទេណា
ឲ្យឡានមួយទៅនាងទៅទីហោចង់ត្រង់មកទៅអានឹងឲ្យដោយស្អីមិនឲ្យដោយមេតាទេឲ្យដោយស្រឡាញ់នាងនឹងយកធ្វើពន់ចង់ឲ្យមួយទៅទិញធ្វើផ្ទះមួយទៀតណាស្អាតចេះទៀតណាពន់ដើមស៊ីមបែលស៊ីសៀងទៅទីហោអានឹងទីត្រង់ត្រង់មកអានឹងមិនមែនទៀនទេនឹងនោះអានឹងគឺឲ្យនឹងដោយសលោភៈអញ្ចឹងមេដាមេដាចិញ្ចឹមកូននឹងបើដោយករណាគឺថាមិនមែនត្រូវកាយទេគឺថាឲ្យកូនបានរស់បានសេចក្តីសុខឃើញកូនមានទុកដោយនៅតូចនៅអីចឹងទៅឃើញកូនគាត់នឹងគឺថានៅតែតូចក្រូចឆ្មាអញ្ចឹងក៏មិនឃើញកូនគាត់នឹងធំអីទេចេះដឹងអីជ្រើជ្រើយ៉ាងមិនដឹងក៏ឃើញកូនគាត់ល្ងងអញ្ចឹងម៉ែខ្ញុំបដៅខ្ញុំរហូតធម្មេចាហើយក៏ដៅក៏ធម្មេចានឹងក៏ដៅក៏ថាត្រូវតែទៅកន្លែងណាឲ្យគេចូលចិត្តត្រូវទៅកន្លែងណាកុំឲ្យមាននេះកុំឲ្យស្អីអញ្ចឹងបានលើកម្សិលមិញបរៀននឹងគឺថាចំណេះដឹងជ្រៅជ្រះរៀនឆាប់ចេះរៀនឆាប់ចាំរៀនស្អីស្អីប៉កែនឹងប្រយ័ត្នមាននេះឲ្យមែនតែនកន្លែងនឹងប្រយ័ត្នឲ្យមែនតែនតែអារឿងចេះដឹងជ្រៅជ្រះនឹងប្រយ័ត្នមាននេះឲ្យមែនតែនតាមមិនស៊ូនឹងមាននេះឡើងតាមជើងខោមកមកទៅអាខោសអាសហ្នឹងកោសអីនោះឡើងមកមាននេះហ្នឹងដោយព្រះបរមពោធិសត្វអញ្ចឹងចូលកាន់ភ្នោះបុស្សជាតបោះឲ្យប្រាប់ទៅពពួកសត្វព្រាបសត្វពស់សត្វជាចោខ្លាខ្មុំឯនោះដែលលោកគ្រូជាម្ចាស់រតនីមកខ្ញុំមិននេះក៏ណារតនីច្បិចទេគឺថាពេលដែលសួរថាចុះលោកម្ចាស់នឹងសមាទានអបោសុទ្ធសិលដើម្បីអីបានព្រះអង្គថាយើងដើម្បីលះបង់នៅមាននេះមាណោមមាំងមេប៉ុននរៈគៈមេសិលោកគ្រូថាប៉ុននរៈគៈខ្ញុំដាក់ប៉ុននរៈគៈទៅដូចវាអត់រត់ម៉ាត់ទេណាប៉ុនណៈហើយរៈគៈនឹងបើថាមេសិនឹងគឺថាគ្រប់សង្កត់នៅអាមាននេះនឹងព្រោះមិនបានថ្វាយបង្គំដោយសេចក្តីគោរពចំពោះព្រះបច្ច័យកពុទ្ធដោយអាងជាតិអាងតកូលលោកនឹងបុះហើយនឹងជាតាបោះហ្នឹងអាងតកូលអាងជាតិទៀតអញ្ចឹងលោកសរសើរប៉ោសុទ្ធដើម្បីកុំឲ្យថាគ្រប់សង្កត់នៅមាននេះនឹងព្រោះអាមាននេះនឹងវាណាស់ហើយចាំតាចូលអ្នកដែលអត់រៀនអត់ចេះនោះយ៉ាងម៉េចទៅវិញឥឡូវអញ្ចឹងខ្ញុំរៀនចេះទៅនាំមាននេះមិនបាច់រៀននេះលយេមិនបាច់រៀនធួមិនបាច់រៀនអីទេអញ្ចឹងធូរល្ងងទៅកុំឲ្យមាននេះបកកើតឡើងតែចេះប្រហែលលោកគ្រូទៅមាននេះកើតឡើងទីហោអញ្ចឹងឥឡូវអញ្ចឹងបានទេមិនទៅមិនរួចទេមិនអាចអញ្ចឹងបានទេណាត្រូវតែមានចំណេះដឹងហ្នឹងគឺថាឲ្យអាដែលល្ងងត្រូវអីត្រូវព្យាយាមល្ងងត្រូវតែព្យាយាមប្រយ័ត្នអខ្ជិលនឹងចូលអញ្ចឹងបានថាចង់សុខចង់បានសុខល្អហ្នឹងកុំរៀនធោះកុំខ្ជិលមកយើងចង់បានសេចក្តីសុខបើអត់រៀនធោះបានសេចក្តីសុខពីណាមកអញ្ចឹងត្រូវតែដំណើរត្រូវសិក្សាធម៌ឲ្យបានព្យាយាមប្រឹងប្រែងកុំឲ្យខ្ជិលត្រូវខុសខ្ជិលសេចក្តីជាភ័យធំទាំងខ្ជិលជាបងសំដែងនឹងខ្ជិលនឹងគឺថាឃើញជាភ័យភយតោទិស្វាហ្នឹងណាឲ្យឃើញសេចក្តីខ្ជិលជាភ័យហើយសើស្អីព្យាយាមថាជាខ្សែមនេះអញ្ចឹងទៅត្រូវប្រឹងប្រែងព្យាយាមឲ្យបានប៉ុណ្ណាយូរប៉ុណ្ណឹងទៅហើយបើចេះទៅក៏បានបំរើនៅសង្គមហ្នឹងទៅបានបំរើព្រះពុទ្ធសាសនាដោយលោកគ្រូជាម្ចាស់រាប់អានពីញាតិញោមមកបំរើពុទ្ធសាសនាពេញដៃពេញជើងហ្នឹងទៅគឺថាដោយចំណេះដឹងហ្នឹងអញ្ចឹងល្អទៅហើយអ្នកដែលរៀនចេះក៏ប្រឹងប្រែងទៅល្អដូចគ្នាទៀតប្រឹងប្រែងសិក្សារៀនសូត្រហើយដោយមេត្តាអីអញ្ចឹងមានករណីឲ្យកូនដែលមិនងាយដឹងគុណមកពីអត់មានបញ្ញាដោយលោកគ្រូជាម្ចាស់រតនេះអត់មានបញ្ញាអត់ដឹងថាម៉ែអើយនឹងចឹងខ្លួនឯងនឹងលំបាកលំបិនយ៉ាងណាគាត់លហេមលហាមដោយនៅក្នុងដាមាហូមសលមាញ់គាត់អីមានអាម៉ែឪនឹងខំរោរត់ត្រីរត់អីមកគាត់សម្រាប់សัตว์មែនគាត់អីមែនគាត់ធ្វើបាណារិបាតមែនប៉ុន្តែដើម្បីកូនគាត់អត់ឃើញតម្លៃដែលគាត់ប្រឹងប្រែងនឹងអញ្ចឹងវាខ្វះអាបញ្ញាអញ្ចឹងបញ្ញាវាដឹងគុណកតញ្ញូវាដោយបញ្ញាតើអត់មានបញ្ញាដឹងគុណមិនបាន
សមាម៉ែឪបានហ្នឹងមកគាត់សបាយអីទៅគាត់បានកូនមកចាំកូនខ្ញុំមានកូនចាំកូនខ្ញុំវិញតគ្នាទៅអញ្ចឹងទៅវាលំបាកនឹងដឹងគុណវាអត់មានអាបញ្ញាទៅជ្រាបគុណដែលថាមេត្តាបិតានឹងខែរសាយើងមកតាំងពីតូចក្រូចឆ្មាមកគឺថាផ្លត់តន្តិចស្លាប់បាត់ហើយដូចជាផ្សាយមកមុនគាត់និយាយនោះឡើយតែរៀបចំអីទិញអាត្រីដាច់ឆ្កែណាមកដល់រស់ទៀតត្រីហ្នឹងអាចៅនោះដាក់មាត់ឆ្វាច់ចូលភ្លុកហើយចូលលើមានអីស្ទះពងកោស្លាប់បាត់ហើយមកផ្លេកទាំងអីស្លាប់បាត់ហើយហើយស្លាប់គ្រប់ពេលវេលារត់ទៅចូលឡានចូលម៉ូតូចិត្តនឹងងាកតន្តិចក្បិតមុតដួលដើរទៅកាន់ដួលបុកពោះទៅវាស្លាប់លឿនមែនតើបើខ្វះបើធ្វេសប្រហែសពីមេដាអញ្ចឹងវាអត់បានឃើញគុណមេដាបេដាដែលយើងរួចពីសក្តីស្លាប់នឹងហើយយ៉ាងណាមិញគុណរបស់បុណ្យក៏ដូចគ្នាដែរទៀតអ្នកដតីខ្លះស្រឡាញ់យើងយកចិត្តទុកដាក់យើងក៏ពិតមែនហើយល្អណាស់អ្នកដតីខ្លះក៏យកចិត្តទុកដាក់ខ្លះក៏មិនខ្លះយ៉ាងទៅមុខក៏ល្អទៅក្រោយក៏មិនសូវល្អក៏មានអ្នកខ្លះគេមិនខ្វល់យើងផងប៉ុន្តែអ្វីដែលជួយទំនុកបំរុងយើងគឺបុណ្យនឹងឯងទៀតបុណ្យនឹងសំខាន់មែនតើអញ្ចឹងបានប្រម៉ែប្រមូលបុណ្យកុសលមកទុកដាក់ក្នុងសន្តានរបស់ខ្លួននឹងដោយលោកគ្រូជាម្ចាស់រតនាមកតេតួនឹងអនុត្តរយៈនឹងឯងវាត្រូវតែតំណាក់តំណងគ្នាទី1គឺទស្សនានុត្រយៈនឹងគឺឃើញដោយវាថាដោះក្រៃលែងប្រសើរក្រៃលែងអត់មានការឃើញអីក្រៃលែងជាងនឹងអនុត្តរៈនឹងវាក្រៃលែងណាគឺឃើញព្រះដ៏មានវិភាកឃើញព្រះភិក្ខុសង្ឃនឹងឯងឃើញបុគ្គលដែលជាសប្បុរសដែលជាបណ្ឌិតដែលចេះដឹងជ្រៅជ្រះអីនឹងឃើញនឹងគឺឃើញហើយឃើញមិនថាឃើញហើយត្រូវចូលមកស្ដាប់ហើយវាត្រូវសវនានុត្រយៈបានស្ដាប់ធัวលោកហើយដល់បានស្ដាប់ធัวលោកត្រូវមានសទ្ធាវាត្រូវលៀបភានុត្រយៈឲ្យមានសទ្ធាដល់មានសទ្ធាហើយវាត្រូវតែសិក្សាដោយលោកគ្រូជាម្ចាស់ម្សិលមិញម្សិលថ្ងៃឯងក៏ផ្សព្វផ្សាយមកថាមុនបងរៀនភាសាខ្មែរនេះជាមួយសតិភិកទី5ឯងលោកគ្រូអានមក10ចំណុចអីគ្រប់សង្កត់សេចក្តីក្រោតនឹងយ៉ាងម៉េចនឹងមើលទៅដល់ក្រោយមកចង់ដឹងរៀនចង់ចេះបល័យចង់ចេះគាថាចង់ទន្ទិញសមមិញក៏ស្រាវជ្រាវពាក្យសលយន្តិនឹងរួមគ្នា2ម៉ោងទៅរកបល័យណាមកប្រមូលមកចង់រៀនបល័យដែរឥឡូវនឹងបកបល័យអីចឹងដែរសួរជុំចាស់ព្រះសន្តចិត្តតាអីលោកគ្រូរៀនកាត់បល័យក៏កូនសិស្សរៀនកាត់បល័យដែរទៅវិញពីរោះនៅក្នុងនៃបល័យហ្នឹងបល័យដូចជាក្នុងអត្តរបស់ចិត្តអីហ្នឹងគឺថាលោកគ្រូសេមកព្រាមគ្រូថាបង្កើតចាំមែនពេញចិត្តមកពេញចិត្តនឹងព្រះអធិកថាហ្នឹងមកទៀតឲ្យលោកបញ្យលភាសាបល័យមកចឹងទៅយើងសិក្សាទាំងអស់គ្នាទៅគឺថាចិត្តហ្នឹងវាថាវាសភាពសន្សំក្នុងសន្តានអាតាំងជាវិញ្ញៈវិថវសេនអត្តនោសន្តានังចេណោតេតិចិត្តតាំងវាសន្សំក្នុងសន្តានដោយអំណាចនៃជាវិញ្ញៈវិថៃវសេនវាអំណាចចឹងហើយល្ងាចមិញក៏លោកគ្រូប្រកាសពធមកពីរោះនៅក្នុងនៃសັບពាំងបរៈវសាំងទុកខាំងសັບពាំងអិសរិយ៉ាងសុកខាំងឯនឹងគឺថាមានទាំងព្រះអត្ថកថាបញ្យលថែមទៀតអត្តនោណាណែអិឆាយៈអីនេះអត្តនោអិឆាយៈណែអឺស្អីទៀតមកផ្លេតលោកគ្រូដាក់មកផ្លេតមកក៏បានមកផ្លេតនឹងដែរទៅណាគឺបាត់មកនិព្វាននិព្វាទេតុងណានិព្វាទេតុងនឹងគឺថាអសកោអសកោណាយតាយតុខាងនេះគឺថាការប្រាថ្នាវាច្រើនតែប្រាថ្នាដើម្បីខ្លួនឯងនឹងអញ្ចឹងអំណាចដតីនឹងវាជាទុកហើយវាទុកមិនមែនទុកទូទៅអំណាចដតីក៏អំណាចទៅគេស្អីអំណាចទៅយើងនៅតែរៀនធម៌បួសនៅទៅខ្វល់អីប៉ុន្តែយើងប្រាថ្នាណឲ្យគេធ្វើអាប្រយោជន៍ឲ្យដល់យើងដល់អញ្ចឹងទៅមិនបានដូចចិត្តខ្លួនឯងយើងចង់បានស្អីមិនបានដូចចិត្តព្រោះភាសាខ្មែរយើងចាស់បរមបរាណលោកថាលុយកប៉ៅគេ
លុយកប៉ៅគេនឹងយើងជាត្រូវការសុំ100មិនគេឲ្យតែគេចិត្តគេសបាយរីករាយទៅគេឲ្យ200ដល់ថ្ងៃណាអត់សបាយកុំថា200តែមករៀលដុល្លារគេមិនឲ្យបងគាត់តែឃើញមុខគេថាហ៎តោះតោះទៅនេះចូលចិត្តចុះថ្ងៃមុនចូលចិត្តខ្ញុំចុះថ្ងៃនេះផ្សេងថ្ងៃមុនផ្សេងមករឿងរ៉ាវចិត្តនឹងវាប្រែប្រួលអញ្ចឹងយើងទៅពឹងពាក់អីដល់តែនោះតែអញ្ចឹងទៅបើយើងមិនត្រូវការទេវាអត់មានអំណាចអីវារឿងអំណាចនៅតែទៅមានបាក់ដែរមិនត្រូវការអីសັດពាំងអិសរិយ៉ាងសុខខាងនេះអាមិនត្រូវការវាជាអិសរភាពរបស់យើងអញ្ចឹងទៅនៅក្នុងនេះដល់អញ្ចឹងបានលៀបភិនត្រយៈហើយវាត្រូវចូលបំរើអេលគូជាម្ចាស់ប្រកាសបំរើគឺថាបារិចរិយានុត្រយៈបំរើដល់ចូលសិក្សាសិក្ខានុត្រយៈយើងសិក្សាឬចូលបំរើដោយបានសិក្សានឹងឯងឈ្មោះថាបំរើព្រះរតនត្រ័យទៀតសិក្សាព្រះពុទ្ធវចនៈហ្នឹងញាតិញោមឧបត្ថម្ភនុកប្រងព្រះភិក្ខុសង្ឃគឺឈ្មោះថាបំរើព្រះរតនត្រ័យហើយនឹងនោះហើយដល់បំរើទៅវានឹករលឹកឃើញបើអនុសតានុត្រយៈនឹករលឹកឃើញគុណពុទ្ធគុណព្រះធម៌គុណព្រះសង្ឃថ្វាយបង្គំព្រះអញ្ចឹងមកអភិវេទនីឧជុកតេសុស័យយោទៀតថ្វាយបង្គំបកុលដែលមានតិថិត្រង់សូមបីតែមួយដងនឹងគឺថាអ្នកដែលធ្វើទានចំពោះបកុលសូមបីមួយចក្រវាលនឹងអស់រយៈកាលមួយឆ្នាំក៏ដោយច្រើនឆ្នាំនឹងក៏ដោយណារាល់ថ្ងៃក៏ដោយមិនស្មើនឹងមួយភាគ4នៃការថ្វាយបង្គំម្ដងផងចុះញាតិញោមថ្វាយបង្គំព្រះរាល់ថ្ងៃពលឹមឡើងបាយទៅព្រះមហាគុណកតថ្វាយបង្គំដោយសេចក្តីគោរពនមស្ការអញ្ចឹងទៅហើយថ្វាយបង្គំគ្រប់ទិសទីទៅរៀនធម៌សិក្សាទៅតើបុណ្យប៉ុណ្ណាទៅបុណ្យនឹងឯងដែលជួយតាក់តែងយើងឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនសូមអនុមោទនាyou
ណាសុំកាសជាបន្តនៃបានអានតទៅណាពាក្យរំលឹកគុណនិងប្រកេនបុណ្យចំពោះព្រះគ្រូកិតិបណ្ឌិតធម្មបាឡាវប្រាក់ខុនជាលោកគ្រូបង្រៀនមគ្គធិភាសាគឺភាសាបាលីបន្ទាប់អំពីប្រទេសជាតិទាំងមូលបានរួចផុតពីភ្លើងសង្គ្រាមរំរាយដ៏យូរលង់មកប្រទេសជាតិបានប្រមែប្រមូលអ្នកចេះដឹងមួយចំនួនដែលសេះសល់តិចតួចស្ទើរតែគ្មានពីការកាប់សម្លាប់ដ៏ព្រៃផ្សៃក្នុងសម័យខ្មែរក្រហមក្នុងនោះក៏មានលោកគ្រូភាសាបាលីមួយរូបឈ្មោះប្រាក់ខុនដែលលោកគ្រូមានបានចំណាយពេលនិងទ្រព្យសម្បត្តិផ្ទាល់ខ្លួនបូជាចំពោះព្រះពុទ្ធសាសនាអ្វីដែលគួរឲ្យកត់សម្គាល់គឺការបង្រៀនរបស់លោកគ្រូរយៈពេល27ឆ្នាំដែលរាប់ចាប់ពីឆ្នាំ1989ដល់1990លោកគ្រូបង្រៀនភាសាបាលីនៅវត្តពិភិដ្ឋធារាមខេត្តបាត់ដំបងឆ្នាំ1991ដល់1993បង្រៀននៅវត្តដំរីសខេត្តបាត់ដំបងឆ្នាំ1994ដល់ឆ្នាំ2000បង្រៀននៅវត្តពោវៀលខេត្តបាត់ដំបងឆ្នាំ2000ដល់ឆ្នាំ2001បង្រៀននៅវត្តឥក្រោតធវ័នកុលតតឹងខេត្តកណ្ដាលឆ្នាំ2001ដល់ឆ្នាំ2008បង្រៀននៅវត្តព្រៃលវាឃុំព្រៃលវាស្រុកព្រៃកបាសខេត្តតាកែវឆ្នាំ2008ដល់ឆ្នាំ2009បង្រៀននៅវត្តកោះប្រាក់ខេត្តកណ្ដាលឆ្នាំ2009ដល់2011បង្រៀននៅវត្តខន្តីស្រុកមោងរិស័យខេត្តបាត់ដំបងឆ្នាំ2014លោកគ្រូក៏បានចូលកាន់ភ្នោះបួសជាបព្វជិតមួយរូបក្នុងព្រះពុទ្ធសាសនាគង់នៅវត្តព្រះមហាគន្ធកតហើយលោកគ្រូចាប់ផ្ដើមបង្រៀនភាសាបាលីរហូតដល់ឆ្នាំ2016លើសពីនេះលោកគ្រូបានថតជាសម្លេងបង្រៀនវយាករណ៍សម្ព័ន្ធប្រែធម្មបទកថា8ភាគមានកលតតិបនី4ភាគវិសុទ្ធមគ្គ3ភាគកង្ខាវិតរណីអដ្ឋកថា3ភាគស្នាដៃនៃការតែងសៀវភៅរួមមានវយាករណ៍បាលីមួយក្បាលក្រោយមកក៏បានប្រែឈ្មោះថាបែបរៀនភាសាបាលី5ក្បាលនិងសៀវភៅជាលីអភិសេកខ្សែទី14វេសន្តរជាតកនិងស្នាដៃថ្មីថ្មីស្នាដៃថ្មីថ្មីនេះរបស់លោកគ្រូគឺរឿងមហោសថជាតកប្រែចេញពីសាស្ត្រាស្លឹករឹតក្នុងថ្ងៃនេះយើងខ្ញុំទាំងអស់គ្នាជាកូនចៅនិងសិស្សគុណមានព្រះអង្គគ្រូចៅអធិការនិងព្រះអង្គគ្រូចូលវរៈធម្មោហឺជីតៅជាដើមនឹករលឹកឃើញដល់ឧបការៈដ៏ច្រើនសន្ធឹកសន្ធាប់ក្នុងព្រះពុទ្ធសាសនារបស់លោកគ្រូដូច្នេះទើបប្រោតឡើងនៅបុណ្យចម្រើនជន្មាយុនេះឡើងយើងខ្ញុំប្រកាសណាទាំងឡាយសូមប្រមែប្រមូលនៅរាល់បុណ្យកុសលទាំងអស់បានបំពេញមកហើយសូមលើកឡើងប្រគេនចំពោះព្រះអង្គគ្រូកិត្តិបណ្ឌិតធម្មបាឡាវប្រាក់ខុនសូមព្រះអង្គគ្រូអនុមោទនានៅរាល់កុសលទាំងអស់នោះផងចុះសូមព្រះអង្គគ្រូអនុមោទនាសូមព្រះអង្គគ្រូអនុមោទនានឹងមួយចំណែកទៀតដោយអំណាចនៃកងការមហាកុសលទាំងអស់ជាពិសេសនៅក្នុងថ្ងៃនេះសូមបានជាបច្ច័យនៃសេចក្តីសុខចម្រើនគ្រប់ប្រការតរៀងទៅឥឡូវសូមបញ្ជាក់ថាព្រះអង្គគ្រូប្រាក់ខុនមានបច្ចុប្បន្នអាយុ92ព្រះវស្សាហើយណាសូមឲ្យអង្គគ្រូមានបច្ចុប្បន្នអាយុយឺនយូរជាអង្វែងតទៅសូមដោយឧបការៈគុណនិងសេចក្តីព្យាយាមទាំងនេះរបស់
លោកគ្រូបានបដិស្ថានក្នុងដួងចិត្តនៃពុទ្ធបរិស័ទនិងកូនចៅចំនួនក្រោយតរៀងទៅនៅសូមអនុមោទនានៅសូមអរគុណនិងសូមអរគុណប្រគិនលោកគ្រូខាងគ្រូមានធរណីការតិចតួចគេមកណាប្រគុណមានទឹកដីត្រីអក្រៃលែងដោយថាបានទទួលដល់ការចម្រើនជំនវេយុគក្នុង92ឆ្នាំនេះប្រហែលជានឹងបានឡើងទៅ100ឆ្នាំតទៅទៀតក៏មិនដឹងព្រោះដោយសារការចម្រើនជំនវេយុគរបស់ព្រះគុណព្រះឯតៅដែលជាប្រធាននៃប្រសង់និងវត្តអបតិកាទាំងអស់មានទធិជ្រះថ្លាជួយចម្រើនជំនវេយុគរបស់អាត្មាអាត្មាមានកម្លាំងខ្សោយកាន់តែប្រាប់ទៅយ៉ាប់ទៅបរិញ្ញាបត្រនេះបួសបាន5ឆ្នាំបរិញ្ញាបានតែ3ឆ្នាំទេអស់កម្លាំងរកបរិញ្ញានិយាយតទៅទៀតមិនបានតាមកំណត់ដែលចង់នោះគឺថាភាសាបាលីជាភាសារបស់ព្រះពុទ្ធព្រះពុទ្ធទ្រង់បានបញ្ញត្តិតែងតាំងថាវិខោសាមណេរត្រូវតែចេះអានបាលីឲ្យទៅឲ្យស្ទាត់ជំនាញទាំងគ្រូឧបជាទាំងបេខសាមណេរដែលត្រូវបួសជាសាមណេរបើជាវិខោវិញគ្រូសូត្រទាំង2ឬទាំង3ឬតែ1ក៏ត្រូវតែអានបាលីឲ្យត្រឹមត្រូវយើងបើយើងមិនចេះបាលីយើងអានមិនបានត្រឹមត្រូវផ្ទៃពុទ្ធវចនៈនៅក៏ទៅផ្លូវខ្លះបានបោះពុំខុសដោយជាទៅផ្លូវប្រាថ្នាវិន័យសាមណេរបោះពុំត្រង់ពុទ្ធំតរណំកៃឆាមិក៏ស្មានតែតែទៅជាពុទ្ធនិតរណមិកៃឆាមិជាដើមហើយទៅផ្លូវក្រៅមកទៀតតាមទៅផ្លូវអជាណាគ្រប់ទៅផ្លូវអជាឃើញថាតបបតិរំតបសំថាសានាក៏ត្រង់ចកតតបនឹងមិនមែនត្រែថាពោះធំទេតើតែសັບបៈឧទាហរណ៍ដូចជាសັບបតំវៃចរេត្រែថាក្នុងឆ្នាំពោះចាប់បៈនេះចោលដល់ជាងបោហើយដល់ក្នុងសភុតតខ្វះព្រោះខ្វះអ្នកទៀងទាត់ក៏បានអ្នកចេះភាសាបាលីដើម្បីទៀងទាត់ឲ្យបានត្រឹមត្រូវល្អទោះបីខ្ញុំកណាតវាភិមនឹងក៏បានជាបង្រៀនបាលីនឹងដោយយកចិត្តទុកដាក់ទោះបីមានជំនួយក្តីអត់ជំនួយក្តីក៏ខំខ្ជាយវិប្រាខ្លួនឯងដើម្បីបង្រៀនជាភាសាវត្តពូវិលតតតសមរតរាប់រយអ្នកនៅក្នុងវត្តកញ្ចំជ្រូកកញ្ចំមន្តាណាជាច្រើនគ្មានអ្នកណាអើពើដល់អាត្មាយល់ឃើញថាពុទ្ធសាសនានៅក្នុងវត្តពូវាលពីដើមបានកសាងពុទ្ធិកវិទ្យាល័យអំធួងហើយទៅជា
សាលាបង្រៀនគ្រូកតលទៅវិញដូច្នេះអាបាទសូមសម្ដាព្រះអង្គអង្គមុនជាតៅអធិការនិងជាអនុគុណសម័យនោះលោកក៏បានអនុញ្ញាតឲ្យអាត្មាចូលមកតែអាត្មាធ្វើម៉េចតែគេនៅពេញកត់គ្រប់កត់គ្រប់សិលសារៈអំពីមានជាក្រានឆ្នាំទាំងអស់ហើយដល់ចូលមកដឹកគុណបុត្រលោកឯងធ្វើម៉េចធ្វើម៉េចបើគេនៅពេញវត្តឯថាព្រោះតែគេនៅពេញវត្តបានកណាចូលមកដើម្បីយកវត្តប្រគេនប្រសងនៅក៏អាត្មាចូលមកវត្តពុវិលភ្លាមប្រសងយថាណតា80ផ្លៃអង្គដល់គេវាកងអាត្មាប្រគេនសមណតាទាំងអស់ឲ្យឡើងកាន់កត់រៀងខ្លួនដល់លោកនៅកាន់កត់ទាំងអស់ទៅគេចូលកងមកវិញឃើញថាលោកដល់ឃើញលោកមិនដឹងធ្វើម៉េចឥឡូវអស់អ្នកគ្រូមកដីនៅកត់លោកមិនកើរហូតគេត្រូវរកកន្លែងថ្មីអ្នកខ្លះទាប្រាក់ពីអាត្មាថាតើតើតើគុណឲ្យលុយថ្លៃផ្ទះទៅគេចេញពីវត្តអាត្មាភាពបានឆ្លើយទៅវិញថាអាត្មាអត់ហៅមកហើយអត់បណ្ដេញចេញទៀតបើច្បាប់អនុញ្ញាតថាវត្តត្រូវទៅប្រសងនៅក៏តាមច្បាប់ទៅតែច្បាប់បាននិយាយមកថាវត្តត្រូវតែប្រសងឥឡូវនេះអាត្មាដាក់ប្រសងគ្រប់គាត់ហើយនៅហើយបើតាមទុកចិត្តនៅជាមួយប្រសងនៅដល់ថាអ្នកទៅនៅពេញវត្តហើយពួកឯងវាកងទៅហើយតែអាត្មាយកពេលហ្នឹងទៅបានពួកសមណថាគ្រូសាណាំគ្នាទៅនៅសាលាសកលរហូតដល់ថ្ងៃនេះហើយសាលានៅវត្តពុវាក៏បានជាពុទ្ធិកវិទ្យាល័យបើវាតាំងពីឆ្នាំនោះមកណា96 1496ហើយអាត្មានៅតាំងពី94ដល់2000ទៅអាត្មាចេញហើយដើម្បីក៏ចេញថារឿងអំណោយដល់អ្នកធ្វើការអត់មានហើយទ្រាំបានដោយសារប្អូននៅអាមេរិកឆ្លាប់ដល់នោះឆ្លាប់ទៅអស់បច្ច័យកសាងហើយចឹងទៅផ្អាកសិនទៅព្រានគុលទៅទាំងបានមួយឆ្នាំទៀតរួចទៅព្រៃកបាគេឧបត្ថម្ភចរានលំមតាមរួមទៅបានជាអាត្មាខំបល័យហ្នឹងព្រៃព្រោះថាវាខ្មែរបើខ្វះអ្នកចេះបល័យបោះពុំទៅភៅថ្ងៃអត់មានអ្នកផ្ទៀងផ្ទាត់ទេបានជាមានខុសចៃរឹងចាប់បៈសម្មតសានាំងទៅចៃរឹងចាប់បៈសម្មខុសនឹងប្រែទៅតែខុសគ្នាបានណាប្រទេសជាដើមទ្រង់បីសភាខ្មែរក៏ត្រូវពាក់ទងនឹងភាសាបាលីដែរពាក្យខ្មែរយើងបើបាយាយទីទៀតទៅបានជាជោគជ័យហើយតែនិយាយទៅតខ្មែរតខ្សាខ្មែរស្រៈរត់តាមភ្លេងជាអ្នកមិនបានជើងជាអ្នករត់តាមស្រៈទេស្រៈជើងជាអ្នកចែកជាពីរពួកគឺពួកអពួកអពួកអស្រៈរត់ថាអអាអេអៃពួកអស្រៈរត់អាអូអេអ៊ីអ៊ីអញ្ចឹងកអាគៀខោហើយត្រូវតែកអៀគៀកអ៊ីគីកអ៊ូគូជាដើម
អីគូកើគុំគុំកងកែមិនរែងគុំកងកែនេះភាគច្រើនរាប់យ៉ាងគុំកងកែដែលកែតែយើងធ្វើកាយញ៉ាំទាំងញ៉ាំគ្នាទៅរាំងយើងមានតែខ្មែរអត់មានយីទេបើចាំគុំគុំកងកែទុំទុំតំទៀះជុំជុំជុំទៀះហើយចង់ចេះឲ្យខ្លះនោះអាស្មាក៏មិនទាន់ឈប់ឬប៉ុន្តែពុតនៃជារៀងទៅទុកក្តាមិនទាន់ចង់អស់ពីសមត្ថភាពតែចង់បរៀនតទៅទៀតប៉ុន្តែទៅអត់ដូចទៅអត់ដូចឥឡូវគេវាយបាក់ជើងក្បាក់ភ្នែកទៀតទៅដល់កាវាចង់រៀនបានបរៀនបានប៉ុណ្ណឹងប៉ុន្តែចិត្តនៅចង់បរៀនខ្មែរពួកខ្មែរអត់ទាន់ចេះខ្មែរណាគុំមួយបុកជើងពីក្រោមអាហ្នឹងត្រូវម្នាក់ឯងទុំក៏ដោយរុំក៏ដោយដែលមានជើងពីក្រោមដាក់ទៅហ្នឹងទៅតែប្រើម្នាក់ឯងរុំដំបៅផ្លែឈើទុំញ៉ាំដើរមួយជុំពីរជុំតែគុំរុំទុំដែលអត់មានត្រូវពីក្រោមគេត្រូវអានថាពាក្យពីម៉ាត់គំនោគំនូគំនិតជំនើជំរើសជំជំពុបជំពាក់អីជាដើមទៅបណ្ដៃទីដើមហើយខ្ញុំគួរឲ្យសរសើរអ្នកអគ្គបណ្ឌិតគាត់ទេសនាតែងតែងមកគាត់អានបលីអត់ទៅខុសនេះខ្លះអានពីណែអីណែអីភិនរិទ្ធិរៀមខុសហើយបើអីអកមនិតគាត់អានថាពុបពេរាមនិក្រូធិរាមអញ្ចឹងអារាមហ្នឹងជាពាក្យដើមយើងទៅកែថាពុទ្ធិរាមអីកើតអត់ត្រូវទេពាក្យដើមកលៃហៅថាមូលស័ព្ទណាអញ្ចឹងនៅតែអារាមអញ្ចឹងពុបពេរាមនិក្រូធិរាមតែនេះជាដើមហើយដោយមានចិត្តបំណងអញ្ចឹងហើយបានជាខំរៀនបណ្ដាតែងជាសិភើបណ្ដាខ្សែអាត់បណ្ដាដើម្បីស្បស្រាយទួទាំងប្រទេសនិងក្រៅប្រទេសឥឡូវនេះចំណេះទាំងអស់ទុកដាក់លើគេហទំព័រ 5,000 ឆ្នាំនៅលើមេបើអាត្មាបរៀនលើមេកូនចេះរៀនក្នុងមុំចំណេះវិជ្ជាអាត្មាទុកនៅនោះក៏ស្លាប់ទៅអត់យកទៅទេនៅតែអត់នៅឲ្យចប់គ្រប់ដូចនេះសូមអរគុណដល់ចំពោះព្រះអង្គទីតៅដែលជាប្រធាននៃបុណ្យនេះបានដឹកនាំតាមេតចម្រើនអាយុឲ្យខ្ញុំកណាមានអាយុវែងដើម្បីបន្តរឿងតទៅទៀតសូមពុទ្ធបរិស័ទទាំងអស់ដែលបានជួយមកក្នុងកន្លែងនេះប្រមាណតូនទទួលអនុមោទនាយកបុណ្យកប្រៃដែលអាត្មាបានបរៀន25 6ឆ្នាំនេះហើយទ្រង់បានសម្រេចមគ្គផលដល់ព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាទៅវិញសាធុកាធុកាធុចឹងគណាអរគុណគុណចាស់ចឹងអនុមោទនាបានគុណចាស់ព្រះអង្គជាព្រះគ្រូបាលីគណាបាននឹងពេញនៅឧបការៈច្រើនតាំងពីនៅវត្ត
តម្រៃសជាមួយលោកគ្រូបងដែលលោកគ្រូខ្ញុំណាចាប់ដើមស្គាល់ពីនឹងហោហែមកហ្នឹងហើយហូតបានចូលកាន់ប្រភ្នោះហើយនៅក្នុងមហាប្រតិយចង់ដើម្បីបង្ហាត់បង្រៀនបល័យនឹងទៅទៀតណាតទៅក្នុងជាតិនឹងក៏ចម្រើនបច្ចុប្បន្នចម្រើនវ័យដល់ទៅបច្ចុប្បន្ន92កណ្ណាហើយអស់កម្លាំងមិនអាចនឹងបង្ហាត់បង្រៀនអីទៅទៀតបានចំណងដើម្បីនឹងបានសបផ្សាយទៅតាមភាសាមគធភាសាបាលីចឹងកណ្ណាជាតិក្រោយទៅនៅក្នុងកំណើតជាមនុស្សក៏ឆាប់បានបួសរៀនពីសាមណេរបកែបាលីបង្ហាត់បង្រៀនតទៅទៀតទៅជាទេវបុត្រក៏ណាបង្ហាត់បង្រៀនតទៅទៀតក៏ណាដោយក្តីជ្រះថ្លាហើយក្នុងថ្ងៃនេះដោយបាសក់គូមលងភេងបាសិកាជូសាហៀងបានក៏ជើញទៅខាងភ្នំអណ្ដើកណាហើយឃើញប្រសង់បានប្រើបែកជើងដូចចាស់ដាច់អីចឹងទៅក៏ជ្រះថ្លាបានទិញមកកំងគេមកដូច20 21អីសម្រាប់មកសម្រាប់ជាង20ដុល្លារទាំងអស់500ដុល្លារហើយបានមកជួបគុណចាស់ព្រះអង្គព្រះមហាថេរៈហើយក៏ទំនាក់ទំនងគុណចាស់និមន្តពីភ្នំដើកមកហើយដោយម៉ូតូអីមកទេហ្នឹងហើយហើយក្រែងពុទ្ធបរិស័ទអីទំនាក់ទំនងត្រូវការនិមន្តគុណចាស់ដោយរថយន្តអីទៅក៏បានណាហ្នឹងហើយញាតិញោមចូលរួមពេញបុណ្យកសាលព្រោះត្រូវទំនាក់ទំនងណាណាហ្នឹងហើយហើយបានកេនគុណចាស់តាល់មកអង្គសំណាងហើយអានេះដូចអស់ធំលេខ11ទេណាគុណចាស់ជួយមើលជួយពិនិត្យមើលធ្វើហ្នឹងហើយធ្វើម៉េចឲ្យត្រូវប្របាទគុណចាស់កណ្ណាកណ្ណាហ្នឹងហើយគុណចាស់ដកលៀតមើលទៅអាស្មកម្មតុលោឲ្យហើយឲ្យចាស់គាត់អនុមោទនាព្រោះគាត់បានទស្សនាមើលដែរគុណចាស់មុនទៅណាមុនទៀតណាមុនមុនណាអរគុណទាំងហើយនឹងអានប្រគេនគុណចាស់គុណចាស់មុនណាបានពូអត់ទឹះមកសម្រាប់គុណចាស់ប្រសង់វត្តភ្នំអណ្ដើកចា៎គុណណាហ្នឹងហើយដោយក្តីជ្រះថ្លាសូមអនុមោទនាគុណណាហ្នឹងហើយហើយសូមបងបាសក់គង់នឹងភេងបាសិកាជូសុហៀងអញ្ចាហើយនឹងពុទ្ធបរិស័ទយើងខ្លះបានចូលអេត្រេកអអេជាមួយគាត់អីចឹងដែរគាត់ណាជាឆ្លាហ្នឹងឯងថាវិការអីខ្លះ10ដុល្លារ20ដុល្លារអីឬក៏ដោយចិត្តត្រេកអអេរួចហើយហ្នឹងក៏សប្បាយចិត្តតាមនឹងចុះហ្នឹងឯងគាត់
ចង់ធ្វើអីតែគំនិតខ្លួនគាត់អីចឹងទេប៉ុន្តែដូចឮមកញាតិញោមម្នាក់ពីរនាក់អីចឹងដែរដូចថាបានចូលរួមអីក៏ត្រេកអរជាម្ចាស់ទានទាំងអស់គ្នាហើយហ្នឹងហើយទុកដាក់មកនៅលើខ្ញុំណាហើយអ៊ំស្រីអីហើយនឹងចាស់ឡានចាស់រថយន្តអីស្រីស្រស់អីនឹងបានទុកដាក់មកសួរបាញ់មិញទៅក៏មកជួបនឹងគុណចាស់ហ្នឹងហើយអអប្រគុណមែនទែនគុណចាស់ព្រះអង្គព្រះមហាថេរៈបាននិមន្តមកនេះឯងក៏ណាហ្នឹងហើយបើមិនអញ្ចឹងទេខ្ញុំណាត្រូវចេញពីវត្តពិភិដ្ឋថ្ងៃទៅនឹងត្រូវទៅភ្នំដើកនឹងសិនណាហ្នឹងឯងត្រូវទៅអស់លាស់ម៉ោងមកលាស់ម៉ោងទៀតយ៉ាងងាយនឹងត្រូវទៅភ្នំពេញវិញកណាកណាម៉ោង2សំដែងធัวកណាម៉ោង2ព្រោះត្រូវសិតព្រះអង្គផងកណាហ្នឹងឯងប៉ុណ្ណឹងដោយក្តីជ្រះថ្លាហើយនឹងអរព្រគុណគុណចាស់ព្រះអង្គគ្រូតាប្រាក់ខុនទៀតកណាមួយចំនួនលោកតាគឺមានច្រើនទៀតបានចែកឋានទៅច្រើនហើយណាលោកបងប្រាក់ព្រំណាហើយហ្នឹងហើយមួយចំនួនគាត់លោកគ្រូជួនខួនហ្នឹងហើយក៏សត្វតែឆ្លាប់បានចំដែងពធួរអីអីមួយចំនួនចាស់ចាស់រួចពីសម័យលោកពួតមកភ្លាមភ្លាមមិនតាន់សម្បោប្រសងយ៉ាងទៅក៏នៅលើលោកគ្រូអាចារ្យអីអីមួយចំនួនលោកអ៊ំតាន់វងលោកបងរំហ្នឹងហើយច្រើនទៀតនឹងបានចែកឋានទៅហើយហើយនៅលោកតាទៅជន់ជាង90កណាដើម្បីបានជាទីរីករាយជ្រះថ្លានៃមនុស្សនិងទេវតាជីវិតគឺនៅលើយើងចាត់ចែងអញ្ចឹងទៅដែរតែថាយើងហ្នឹងគឺសម្រាប់បានជួយខ្លួនយើងហ្នឹងយើងហ្នឹងគឺជាឈ្មោះនៃសតិសម្បជញ្ញៈហ្នឹងឯងយើងក៏ណាដែលនឹងរៀបចំដំណើរជីវិតហ្នឹងទៅហើយបាននៅក្តីសុខស្ងប់តាមផ្លូវបតីផ្លូវចិត្តហ្នឹងក៏នៅលើយើងហ្នឹងឯងពាក្យថាយើងយើងក្នុងទីនេះហ្នឹងគឺសម្រាប់ជួយខ្លួនយើងហ្នឹងឯងជាសំខាន់ហ្នឹងនឹងឯងបានដល់សតិសម្បជញ្ញៈនឹងឯងបើអត់យើងនឹងសម្រាប់ជួយខ្លួនឯងទេគឺអត់មានអ្នកដទៃណាជួយបានទេអញ្ចឹងគឺយើងនឹងត្រូវតែមានសមត្ថភាពអញ្ចឹងដើម្បីមានសមត្ថភាពនឹងគឺតលតែណាពឹងពុទ្ធពធធម៌ប្រសងនេះឯងដោយសរណៈនឹងឯងបានយើងយល់អត់សេចក្តីនៃពុទ្ធរិកាទៅគឺថាតកតមនឹងធម្មៈដែលជាភាសាបាលីហ្នឹងចឹងក៏ណាហ្នឹងឯងហើយអរព្រគុណដែលបានជួយរំលឹកដូចជាពាក្យថាពុពីរាមវេឡកណាវេឡកវៈអាហ្នឹងវេឡកនៅវត្តណារាមចឹងនៅតែអារាមចឹងនិក្រូធារាមធ
ធម្មារាមអីអីហ្នឹងគឺថាខ្ញុំណាធ្លាប់បានជួបលោកគ្រូបាលីណាជាន់ខ្ពស់ណាដែរគាត់បង្កប់ឲ្យអានថារាមណាពុពេរាមធម្មារាមគាត់ថារាមអញ្ចឹងឆ្កួងគាត់ណាកថាឆ្កួងដោយអានថានិក្រូធារាអានិក្រូធារីបានត្រូវថាព្រោះកាត់ធ្លាប់លើខ្ញុំណានិក្រូធារាមអញ្ចឹងកថាហ្នឹងវាឆ្កួងពីព្រោះវាត្រូវរៀមនិក្រូធាអញ្ចឹងធាទៅវាត្រូវរួហ្នឹងវាអត់ទៅជារាមអីចឹងណាប៉ុន្តែដោយសារខ្ញុំណាណាធ្លាប់បានស្ដាប់លោកមេសំរងវ៉ាន់គាត់ចែកឋានហើយហើយនៅក្នុងវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតឃើញមានពាក្យណាពុទ្ធោវាទគាត់ណាគឺសម្ដេចបង្កប់ឲ្យអានវាទអញ្ចឹងគាត់ណាសរសេរខ្មែរវួរបតកពីស្អាតតអញ្ចឹងអាហ្នឹងពាក្យបង្កប់ឲ្យអានថាពុទ្ធោវាទហ្នឹងឯងគឺថាមកពីអោវាទដូច្នេះសំបីមកនៅជាមួយនឹងពុទ្ធោហើយធោមែនមិនមែនពុទ្ធោទេត្រូវតែពុទ្ធោប៉ុន្តែដល់ទៅណាវោសាននឹងតួនឹងត្រូវតែវាតអញ្ចឹងណាឃើញក្នុងវចនានុក្រមនឹងមិនដាច់ឲ្យអានពុទ្ធោវាតអញ្ចឹងមកពីអោវាតអញ្ចឹងដូចជាអារាមអញ្ចឹងដែរណាអោវាតឯនឹងអារាមវាទៅដូចតែគ្នានឹងហ្នឹងឯងអញ្ចឹងបើថាពុទ្ធោវាទដល់ទៅពុទ្ធាទៅពុទ្ធារាមអញ្ចឹងធម្មារាមអញ្ចឹងហើយម្ល៉េះហើយក៏កម្មយកតាមនឹងអញ្ចឹងទៅហើយបានគុណចាស់អង្គគ្រូតាបានលើកឡើងចំណុចនឹងទៅក៏បានចាប់ផ្លឹកនឹកណាត្រេកអរតាមនឹងថាអាននឹងប៉ុន្តែថាមិនយកមួយនឹងមកត្រូវហើយធ្វើត្រូវទាំងអស់ទេគណៈគឺមានការខុសកម្មឆ្កួងអីច្រើនខ្លះក៏មិនដឹងប្រកាសជាថាអានទៅជាស្អីទៅទៀតពីព្រោះតាល់តែចេះបាលីណាដើម្បីបានកាត់បត់អីអីនឹងចឹងទៅដូចជាប៉ុនរាកមាសិអីចឹងគឺថាអានឹងប្រែថាគ្រូបសង្កត់ណាដូចជាពាក្យថារាគោឬក៏លោភោឬក៏កោធោឬក៏ណាមេមោអីហ្នឹងឯងណាមេណោអីចឹងទៅណាមេណោមេមាំងហ្នឹងណាណាមេណោមេមាំងហើយមេហ្នឹងមេណោណាមេមាំងអីមេវាប្រាំម៉ាត់ហើយបានខាងចុងហ្នឹងបសអនុរួសអាណាហើយបានគូហើយមួសអេហ្នឹងទៅហើយសសអេទៅហ្នឹងគឺអាហ្នឹងបើប្រែថាគ្របសង្កត់គឺហើយមេហ្នឹងបរិស័យតកុំកុំឲ្យរាគៈនឹងគឺប្រៀបឈ្មោះអតីតជាតិរបស់ព្រះអនុរុទ្ធណាហើយដល់ទៅកែដល់ទៅនេះណានេះពោះ
ពោះឲ្យបើទៅតាមនៃដំណើររឿងហ្នឹងពោះហ្នឹងជាអតីតៈរបស់ព្រះសារីបុត្រដែលខឹងនឹងគោជន់ឲ្យខំគោហ្នឹងហើយដល់មកណែកែចចោនឹងអតីតជាតិរបស់ព្រះមហាមោគលាននឹងលោភៈណាលោភោចូលក្នុងពោះតម្រៃហើយក៏ជាប់ក្នុងពោះតម្រៃហ្នឹងហើយខ្លាឃ្មុំបានមកជាព្រះមហាកស្សបៈនឹងគឺដោយអំណាចអត្រិឆតាណាហ្នឹងឯងគឺប្រាថ្នាច្រើននឹងប្រាថ្នាច្រើនបានចង់ចូលទៅភូមិអ្នកស្រុកអីអីរស់អីធ្វើអីអីអីចឹងទៅប្រាថ្នាច្រើនហ្នឹងក៏ត្រូវគេគប់គេកវែងមកបែកបាឈាមអីអីចឹងទៅហ្នឹងឯង4ណាសត្វហ្នឹងហើយនឹងព្រះបរមពុរិស័ទជាព្រះតបហ្នឹងគឺមេនះមេណូចឹងមេណូមេណូមាក់មាំងមេណាប៉ុនអ្នកបសអោរោប៉ោអ្នកហ្នឹងហើយរោសាអៀប៉ុនរាឬប៉ុនរាហ្នឹងឯងប្រុសប្រែមកថាគ្រូបសង្កត់អាហ្នឹងទៅតលចេះបល័យចឹងចេះបល័យដើម្បីឲ្យដឹងថាតើរោសាអៀហ្នឹងវាមកពីណាមកហ្នឹងឯងប៉ុនរា6ម៉ាត់ចឹងណាប៉ុនណារាស្អីទៀតណាអរគិមាសអគិណាហើយមាសណាហ្នឹងហើយប៉ុណ្ណារាគិមាសណា6ម៉ាត់ហ្នឹងហើយទាំងអស់11 5 6 5 6ហ្នឹងប៉ុណ្ណារាគិមាសអាហ្នឹងមិនទូរាគិយើងលោភៈរាគិអីនេះទេអាហ្នឹងបល័យទៅតាមហ្នឹងប្រែតែគ្រប់សង្កត់ចឹងអានឹងក្រានឧទាហរណ៍ដើម្បីបញ្ជាក់ថាខ្លះណាគឺអានខុសទៅហើយខ្លះវាអត់ដឹងចឹងទៅអានឹងគឺក្រានតែកំត្រួប្រធេរដីកាគុណចាស់ដើម្បីបញ្ជាក់ថាចាំបាច់ដែលត្រូវសិក្សាបាលីនឹងហើយជាពិសេសដែលត្រូវប្រើនៅក្នុងព្រះវិន័យហ្នឹងឯងអានឹងចាំបាច់មែនទែនទាំងព្រោះរហូតដល់ទៅបព្វជាជាសាមណេរអត់បានទៀតហើយឧបសម្បទាជាភិក្ខុអត់ឡើងទៀតអានឹងឯងដោយសារតេតួងទៅនឹងរឿងសោតណាភាសាបាលីនឹងណាបទានបត្រៃសរណគមទទួលបត្រៃណគមនឹងហើយក្នុងឧបសម្បទាលោកគ្រូសោតនឹងអានឹងគឺរហូតដល់ទៅបព្វជាឧបសម្បទាអត់ឡើងទៀតអានឹងបានថាចាំបាច់មែនទេចឹងហើយសូម្បីនៅក្នុងការសំដែងពធហ្នឹងពុទ្ធអង្គសំដែងបគាថាមួយប្ររពចំពោះកោកាលិកៈកោកាលិកៈភិក្ខុហ្នឹងគឺលោកអត់បានសង្រួមមាត់គឺមានការចោតប្រកាន់ព្រះអគ្គសាវកហើយនឹងបរោសវាចាដោយប្រការផ្សេងផ្សេងព្រោះការខឹងក្រោតអានេះមានលំអៀងណាទាំងលំអៀងព្រោះទីក្តីក្រោតព្រោះណាលំអៀងវាចាប់ផ្ដើមមុនដំបូងពីលោភៈនឹងឯងចឹងរឿងលៀបសការៈនឹងឯងលោក
ជាបច្ចៅអធិការនៅវត្តជនបទមួយអញ្ចឹងទៅហើយព្រះអគ្គសាវកលោកគង់ចាំព្រះវសាណាហើយដល់ទៅពេលចេញព្រះវសាដឹងតែព្រះអគ្គសាវកត្រូវនិមន្តចេញលោកចង់ឲ្យមហាជនទាំងឡាយនាំយកស្អីហ្នឹងមកប្រគេនព្រះអគ្គសាវកណាក្នុងបំណងដើម្បីលួនលោកនឹងឯងចឹងណាទទួលបាននៅអ្វីអ្វីទាំងអស់ហ្នឹងព្រោះលោកដឹងថាព្រះអគ្គសាវកត្រូវមុនចេញទៅក្នុងថ្ងៃហ្នឹងអញ្ចឹងគឺលោកមិនយកអីទៅទេអញ្ចឹងបានដើរប្រកោកប្រកាសប្រាប់អ្នកស្រុកថាអត់ដឹងអគ្គសាវកឯងអគ្គសាវកព្រះរាមាព្រះភិមកគង់ចាំរវសាហើយអីចឹងទៅបានអ្នកស្រុកអ៊ូអរយួរអីមកសម្បើមកប្រកេតហ្នឹងហើយព្រះសារីបុត្រណាព្រះសារីបុត្រហ្នឹងមិនឮថាព្រះមហាមុគលានមានប្រធារដីកាអីទេប៉ុន្តែគង់ចាំរវសាទាំងពីរអង្គហ្នឹងព្រះសារីបុត្រហ្នឹងព្រះអង្គមិនទទួលហើយមិនបានប្រាប់ទៅអ្នកស្រុកថាឲ្យដាក់ទៅនឹងវត្តទេបំណងរបស់លោកហ្នឹងគឺមិនទទួលយកហើយបំណងរបស់ប្រជាអធិការណាប្រកោកាលិកៈហ្នឹងណាហ្នឹងឯងគឺថាបំណងថាឲ្យព្រះអគ្គសាវកហ្នឹងមិនទទួលយកហើយប្រាប់ឲ្យទុកនៅវត្តហ្នឹងឯងចឹងបំណងហ្នឹងអញ្ចឹងប៉ុន្តែវាខបតីខចិត្តណាចឹងណារឿងបំណងហ្នឹងវាអញ្ចឹងឯងចឹងរឿងហ្នឹងក៏យើងត្រូវសិក្សាយើងអត់មានបំណងទេព្រះមានរឿងអីខកចិត្តទៅណារឿងតដែលហ្នឹងវាអាចធ្វើឲ្យយើងត្រេកអរទៅទៀតបើសិនបើវាត្រូវនឹងបំណងរបស់យើងហ្នឹងឯងធ្វើឲ្យយើងត្រេកអររឿងតដែលហ្នឹងហ្នឹងឯងរឿងតែមួយហ្នឹងប៉ុន្តែដល់ទៅថាវាមិនត្រូវនឹងបំណងប្រាថ្នាក៏ទុកតោមនោះទៅប៉ុន្តែបើសិនបើវាត្រូវបំណងប្រាថ្នាទៅជាត្រេកអរពេញចិត្តទៅវិញអញ្ចឹងបានថាយើងកុំចេះតែចង់ឲ្យអ្វីអ្វីខាងក្រៅហ្នឹងមកត្រូវតាមចិត្តយើងអញ្ចឹងហ្នឹងឯងយើងត្រូវតែរៀនជាមួយគ្នានឹងអ្វីៗជុំវិញខ្លួនយើងហ្នឹងត្រូវតែរៀនត្រូវតែឲ្យយល់ឲ្យដឹងអ្វីៗហ្នឹងដែលប្រព្រឹត្តទៅយ៉ាងម៉េចហ្នឹងគឺត្រូវតែវឹកហាត់អប់រំចិត្តរឿយៗដើម្បីសតិសម្បជញ្ញៈហ្នឹងឯងដឹងទាន់សភាពការជុំវិញហ្នឹងឯងហើយប្រព្រឹត្តទៅតាមសភាពការហ្នឹងណាដោយបញ្ញាតទួលដឹងថាអ្វីនឹងឯងគឺមានសេចក្តីពិតដោយបរមត្ថពិតមែនតែយើងនិយាយជារឿងប៉ុន្តែវាមានបរមត្ថនៅក្នុងនឹងចឹងនឹងឯងដែលនាំឲ្យបានជារឿងដែលយើងដឹងមកនឹងវាមានបរមត្ថនឹងត្រូវឲ្យដឹងថាបរមត្ថពិត 100% ចឹងនឹងឯងដែលបរមត្ថនឹងឯងពុទ្ធព្រះអង្គបានសិក្សាទៅដោយបរិញ្ញារួចទៅផ្សំជាមួយនឹងអភិនិហាបារមីក៏បានជាព្រះសម្មាសម្ពុទ្ធទៅជាព្រះបច្ចេកពុទ្ធទៅជាព្រះអគ្គសាវកទៅប៉ុន្តែសត្វតែបរិញ្ញាសត្វតែអាស្រ័យបរិញ្ញា3នឹងទាំងអស់គ្រប់ព្រះអង្គទាំងពុទ្ធព្រះបច្ចេកពុទ្ធគ្រប់ព្រះអរិយបុគ្គលទាំងអស់គឺត្រូវតែមានបរិញ្ញា3នឹងបានទៅជាព្រះអរិយដែលនឹងសម្រេចទៅដល់មគ្គញ្ញាណបានគឺតាល់តែមាន
តីរណៈបរិញ្ញាឯតីរណៈបរិញ្ញាហ្នឹងគឺត្រូវតែអាស្រ័យញាតបរិញ្ញាហ្នឹងហ្នឹងហើយអញ្ចឹងគឺថាជាការសិក្សានៅក្នុងសាលាលោកភ្នែកជាជាចមោះអណ្ដាតកាយចិត្តហ្នឹងដែលមានបរមត្តធัวគឺនាមរូបហ្នឹងនឹងឯងទាំងគ្រប់រឿងទាំងអស់ដែលយើងនិយាយនោះវាមានបរមត្តហើយបរមត្តដែលកើតឡើងសុទ្ធតែពិតទាំងអស់ហើយដល់តែយើងប្រឆាំងតោះជាមួយគ្នានឹងសេចក្តីពិតនឹងឯងទាំងដែលមិនមែនជាបញ្ញានឹងឯងគឺដោយអាស្រ័យលោភៈជាឧបនិស្សយបច្ច័យដល់ទៅវាអត់បានទៅតាមបំណងប្រាថ្នានោះអិច្ឆាយៈនេះនឹងឯងដែលបំណិតក៏រំលឹកអំពីសព្វពញ្ញបរវៈសੰទុក្ខੰនេះហ្នឹងឯងគឺប្រយោជន៍ទាំងពួងដែលនៅក្នុងអំណាចអ្នកដតីគឺជាទុក្ខហ្នឹងសព្វពញ្ញបរវៈសੰទុក្ខੰពុទ្ធរីកាក្នុងពពីឧទេនណាហើយឃើញព្រះអត្តថាលោកបញ្ញុលសេចក្តីគឺថាវាតេតួងនឹងបំណងប្រាថ្នាអញ្ចឹងទៅចង់ទៅមើលដល់បលីអត្ថកថាទៀតបានហើយចាំទៅឃើញបល័យហ្នឹងវាត្រង់ថាអត្តណោអិច្ឆាយៈនេះឯងចឹងហ្នឹងឯងមានសេចក្តីហ្នឹងអត្តណោអិច្ឆាយៈបុព្ផាតេតេអសកណាយតាយៈទុក្ខំគឺបានន័យថាវាមិនអាចណាហ្នឹងឯងអសកណាយតាយៈនេះគឺថាវាមិនអាចតេតេវាឲ្យហើយបុព្ផាហ្នឹងគឺថាវាជាការសម្រេចហ្នឹងឯងគឺថាវាមិនអាចឲ្យសម្រេចបានទៅតាមបំណងប្រាថ្នារបស់ខ្លួនណាអានេះមិនមែនបុព្ផានិព្វាននិព្វានិព្វានទេណូណូសីណាហើយផលស្អាតហ្មងកណាណូសីផលស្អាតហ្មងអត់មានបោចំផលស្អាតទេកណាហ្នឹងហើយបល័យហ្នឹងនិថាអញ្ចឹងនិថាតេតេអសកណាយតាយកណាហ្នឹងហើយថ្ងៃខាងដើមហ្នឹងគឺអត្តណោយើងធម្មតាហ្នឹងអតចន្តណូសអោហ្នឹងហើយដកឃ្លាទៅអិច្ឆាយណាហ្នឹងហើយគឺអេពេញតួហ្នឹងចោចញ្ឆោស្អាយោហ្នឹងឯងចឹងគាត់ណាគឺបានដីថាមិនអាចឲ្យសម្រាប់តាមបំណងប្រាថ្នារបស់ខ្លួនគាត់ណាហ្នឹងឯងបល័យហ្នឹងអាហ្នឹងគាត់ណាចង់បញ្ជាក់ឲ្យឃើញថាមានបល័យអត្ថកថាដែលបញ្យលចឹងទៅគឺយើងបានយកអត្តយកសេចក្តីទៅហើយគឺយើងពីរោះនៅក្នុងសេចក្តីនៃពធัวដែលត្រង់ដែលថាប្រយោជន៍ណាទាំងពួងហ្នឹងវាកាលណាបើវានៅក្នុងអំណាចអ្នកដតីអញ្ចឹងគឺវាជាទុក្ខហ្នឹងឯងវាតាកទួងនឹងសេចក្តីប្រាថ្នារបស់យើងហ្នឹងឯងអញ្ចឹងបានលើកឧទាហរណ៍សំបីតែកូនក្មេងកូនណាកូនហ្នឹងឯងគឺថាបំណងប្រាថ្នាធ្វើអីចឹងមិនចំពោះថាបំណងប្រាថ្នាក្នុងរឿងត្រូវរឿងល្អអីទៅទេបំណងប្រាថ្នាណាចង់ញ៉ាំអីបំណងប្រាថ្នាចង់បានអីយកមកលេងអីអីទាំងអស់ហ្នឹងប៉ុន្តែវានៅក្នុងអំណាចមេត្តាបិតាអញ្ចឹង
កាលណាបើបំណងប្រាថ្នានឹងវាអត់បានសម្រេចវាត្រូវយំត្រូវកើតទុក្ខទោមនោហាអានឹងគ្រាន់តែលើកឧទាហរណ៍ពីរឿងកូនចៅអានឹងវាមិនអីទេព្រោះវាត្រូវជំទាស់នឹងបំណងប្រាថ្នានឹងផងដែរព្រោះយើងជាឪពុកម្ដាយវាចេះតែបណ្ដោយទៅយ៉ាងម៉េចបើកូននឹងវាចង់លេងឥតប្រយោជន៍ចង់ញ៉ាំអ្វីដែលវាមានទោសអីអីចឹងទៅវាត្រូវគ្រប់គ្រងមើលថែនឹងឯងប៉ុន្តែនេះគ្រាន់តែឧទាហរណ៍ថារឿងដែលកើតទុកនោះវាតាក់ទងនឹងបំណងប្រាថ្នារបស់ខ្លួននឹងឯងហើយបំណងប្រាថ្នានឹងវានៅក្នុងអំណាចអ្នកដទៃអញ្ចឹងវាមិនអាចឲ្យសម្រេចបានតាមបំណងប្រាថ្នារឿងក្នុងជីវិតរបស់យើងដែលយើងចិត្តតែកើតទុកជាមួយនឹងអ្នកដទៃរឿងអីនឹងមិនថាអំណាចអ្នកធំឬក៏ថាអ្នកធម្មតាអីនឹងក៏ដែរចឹងគឺថាវានៅក្នុងអំណាចអ្នកដតីហ្នឹងហើយអាបំណងប្រាថ្នារបស់យើងហ្នឹងវាត្រូវការអំពីអ្នកដតីហ្នឹងឯងដល់ទៅมันបានសម្រេចអាហ្នឹងវាត្រូវកើតទុកហើយដល់យើងយល់ដឹងអញ្ចឹងទៅទី1គឺយើងត្រូវយល់ឲ្យច្បាស់ថានៅក្នុងជីវិតរបស់យើងនេះវាមិនមែនថាយើងចេះតែបានអ្វីអ្វីទៅតាមបំណងប្រាថ្នាទេកណ្ណានឹងឯងចឹងទៅយល់ឲ្យច្បាស់ឡើងហ្នឹងចឹងព្រោះអាការដែលយល់ច្បាស់ហ្នឹងឯងដែលនាំមកនៅសេចក្តីសុខហ្នឹងឯងអាហ្នឹងជាសេចក្តីសុខមួយដែលជាអាកំបាំងទេបើយើងអត់បានស្ដាប់ធัวអត់បានសិក្សាបរិបត្តិអត់មានពិសោធន៍ទៅតាមធัวបរិបត្តិហ្នឹងយើងអត់ដឹងសេចក្តីសុខនៅកន្លែងហ្នឹងឯងហើយយើងចេះតែដឹងថាសេចក្តីសុខហ្នឹងតើយើងបានតាមប្រាថ្នាហ្នឹងឯងតើបានតាមប្រាថ្នាមកបានរបស់ជាទីស្រឡាញ់ពេញចិត្តអីចឹងទៅយើងសក់ទៅចឹងទៅដល់ទៅអ្នកដតីរារាំងចំទាស់ហាមឃាត់អីអីចឹងគឺថាយើងដាក់ទោសដាក់ពៃទៅក្រោតទៅបានតែក្តៅក្រហាយហ្នឹងបើស្អប់ទៅទៀតបានពៀរវេរាទៅទៀតជាមួយនឹងអ្នកដតីហ្នឹងប៉ុន្តែយើងដល់ទៅស្ដាប់ទៅសិក្សាចេះដឹងទៅយើងដឹងសេចក្តីសក់មួយនៅត្រង់ដែលថាការយល់ដឹងនឹងហ្មងនេះការយល់ដឹងនឹងគឺថាសុខខោបញ្ញាបដិលាភោការបានដោយចំពោះនៅបញ្ញានាំមកនៅសេចក្តីសុខហើយបញ្ញានឹងយល់ដឹងហេតុផលនឹងឯងគឺណាមិនមែនបានមាសប្រាក់លុយកាក់ឬបានវត្ថុបំណងនឹងមកទេប៉ុន្តែបានបញ្ញានឹងឯងហើយបញ្ញានឹងគឺកើតមកពីបរិបត្តិបញ្ញាកើតមកពីការស្ដាប់នឹងឯងជាដើមនឹងដោយបច្ច័យផ្សេងផ្សេងនឹងដែលឲ្យយល់ដឹងហេតុផលនឹងឯងហើយត្រង់ដែលយល់ដឹងនឹងយល់ដឹងថាម៉េចយល់ដឹងតាមសេចក្តីពិតនឹងឯងចឹងនឹងឯងមានទៅយល់ដឹងឯណាយណីអីទៀតឲ្យពិសេសពិសាលអីទៅក្រៅតែពីដឹងទៅតាមអ្វីអ្វីដែលជាសេចក្តីពិតនេះឯងចឹងនឹងឯងដែលការយល់ដឹងនឹងបានជាទីពឹងតាំងតែពីសតិប្បដ្ឋានលោកយៈរហូតលោកកតរៈនឹងគឺដោយសារការដឹងសេចក្តីពិតនឹងហើយដូចជាយល់ដឹងធម្មតាធัวនឹងឯងចឹងយល់ដឹងថាក្នុងជីវិតយើងសัตว์លោកយើងនេះមិនមានអ្នកណាចេះតែបានតាមបំណងប្រាថ្នាទេគឺតែយល់ដឹងចឹងយល់ដឹងថាវាអត់មានចេះតែបានតាមប្រាថ្នាទេដល់តែយើងយល់ដឹងចឹងទៅវាហាមឃាត់តណ្ហាចឹងនឹងឯងណែអាហាមឃាត់តណ្ហានេះឯងដែលជាការលះបង់នៅសេចក្តីទុក្ខសัพពសៈទុក្ខសៈសុខំបហានំចឹងការលះបង់នៃសេចក្តីទុក្ខទាំងពួងនោះគឺជាសុខហ្នឹង
ព្រោះអាសេចក្តីទុកនេះក៏កើតមកពីតណ្ហានេះហ្នឹងហើយដែលអច្ឆាយៈនោះក៏អង្គធัวគឺលោភៈនោះតណ្ហានោះដែលបំណងប្រាថ្នានឹងឯងអត់បានសម្រេចដូចសេចក្តីប្រាថ្នានោះហ្នឹងឯងនាំឲ្យកើតទុកនឹងចឹងទៅប៉ុន្តែដល់ទៅមានបញ្ញាយល់ដឹងថាណាដែលប្រាថ្នាអីហើយនេះណាអត់បានតាមប្រាថ្នានេះណាជាចំណែកនៃសេចក្តីពិតមួយក្នុងជីវិតណាដល់តែទទួលដឹងថាជាការពិតទៅណាការយល់ដឹងឧទាហរណ៍មួយទៀតដូចថាយើងបំណងប្រាថ្នាឲ្យអ្នកដទៃនៅតែស្រឡាញ់យើងអញ្ចឹងមិនថាស្រឡាញ់ដោយលោភៈស្នេហាឬក៏ស្រឡាញ់ដោយការរាប់អានជាមិត្តឬក៏ថាជាសិស្សឬថាជាគ្រូបាអាចារ្យអីទេគឺថាបើធម្មតាយើងត្រូវការសេចក្តីស្រឡាញ់ហ្នឹងទៅតាមសភាពហ្នឹងប៉ុន្តែដល់ទៅអ្នកដទៃហ្នឹងខ្សោយសេចក្តីស្រឡាញ់ហ្នឹងទៅបាត់បង់សេចក្តីស្រឡាញ់ហ្នឹងទៅមិននិយាយដល់ទៅថ្នាក់ស្អប់ផងទេនិយាយត្រឹមតែបាត់សេចក្តីស្រឡាញ់ហ្នឹងហើយយើងត្រូវកើតទុក្ខអានឹងមកពីអីមកពីយើងអត់យល់ដឹងធម្មជាតិនៃសេចក្តីស្រឡាញ់ហ្នឹងបើយើងមានបញ្ញាយល់ដឹងថាសេចក្តីស្រឡាញ់ហ្នឹងវាចឹងឯងអីដីស្រឡាញ់ហ្នឹងมันនិយាយពីស្រឡាញ់ឯណៃនេះទេសេចក្តីស្រឡាញ់ហ្នឹងដែលយើងហួងហែងថាឲ្យនៅតែស្រឡាញ់យើងហ្នឹងហ្នឹងឯងគឺជាធម្មជាតិដែលមានការកើតឡើងខ្លាំងក្លាពីដើមហើយវាប្រែប្រួលត្រង់កណ្ដាលទៅរួចទៅវាបាត់ទៅដល់តែយើងមានបញ្ញាយល់ដឹងអញ្ចឹងទៅថាវាជាការពិតអញ្ចឹងវាកាត់បន្ថយសេចក្តីទុកទៅមើលដោយសារមានបញ្ញានឹងឯងសេចក្តីសុខនៅត្រង់ការដែលយើងត្រូវអប់រំបញ្ញាហើយមិនមែនត្រឹមតែសុខស្ងប់ទៅទៀតទេហ្នឹងឯងសុខស្ងប់ណាគឺថាទៅតាមអំណាចនៃការអប់រំបញ្ញាហ្នឹងឯងមានសមថៈមានវិបស្សនាទៅតាមហ្នឹងដែលយើងចេះតែមានចំនួននៃវ័យរបស់ខាតទៅនឹងពេលវេលាកន្លងទៅនឹងហើយចាស់ចាស់មកហើយនឹងទោះជាមិនសូវមានអ្នករាប់អានអីទៅតាមនឹងពីព្រោះការរាប់អានពីដើមវាសម្បូរមានទាំងនោះមានសិលអត់សិលនោះអត់សិលច្រើនអញ្ចឹងទៅល្អមិនល្អអីទៅតាមនឹងមុខរបរអីអីអញ្ចឹងទៅរាប់អានបែបរបៀបដូចថាយើងនិយាយភាសាសាមញ្ញថាស៊ីផាត់អីចឹងទៅសម្បូរអីចឹងទៅអានឹងគឺចិត្តមានមិត្តភ័ក្តិអីអីចិត្តមានចឹងទៅតែដល់ទៅចាស់ទៅចូលនិវត្តទៅអានឹងវាត្រូវបាត់បង់ហើយព្រោះកាលដែលនៅមានមុខមាត់លៀបយោឋានៈអីអីចឹងគឺសម្បូរតែសម្បូរសម្បូរអ្នកស្គាល់សម្បូរអ្នករាប់អានសម្បូរអ្នកពឹងពាក់អីអីជាធម្មតាហើយដល់ទៅពេលយើងចាស់ទៅចូលនិវត្តទៅអីចឹងទៅបើអ្នកធ្វើការណាហ្នឹងឯងចឹងគឺវាត្រូវបាត់បង់ទៅតាមហ្នឹងចឹងទៅយើងយល់ដឹងយើងមានការទុកអីមើលយើងមានដែលការទុកថាអ្នកដែលធ្លាប់រាប់អានអីអីទាំងអស់ហ្នឹងមិនបានមករាប់អានយើងការទុកយើងមានការទុកអីពីព្រមដល់តែយើងមកជាអ្នកមានសិលយើងប្រព្រឹត្តធัวឬក៏គុណចាស់ចូលកាន់ភួសអីអីចឹងទៅក្រំតែថាបានស័កព្រះមចារីល្អអ្នកមានសិលផងគ្នាតែប៉ុណ្្នឹងគឺមានសេចក្តីសុខហើយគឺ
ដល់អញ្ចឹងយើងអត់ទៅកើតទុកជាមួយគ្នានឹងមនុស្សទាំងឡាយដ៏ច្រើនដែលមិនបានមកសែតគប់មិនបានមករាប់អាននឹងទេបើថាមកជាមនុស្សល្អអញ្ចឹងមកអានឹងគឺថាបន្ថែមសេចក្តីសុខទៅទៀតត្រង់ដែលថាអ្នកដតីបានមករាប់អានបរតនត្រៃបានមកជាមនុស្សល្អទៅគឺថាជួយត្រេកអរនឹងសេចក្តីល្អរបស់អ្នកដតីទៅបត្តានុមោទនានឹងក៏មានសេចក្តីសុខទៅឬក៏ថាអាចជួយបង្ហាត់បង្រៀនសិស្សគុណអីចឹងទៅបានចេះដឹងចឹងទៅជាសមណៈល្អចឹងទៅក៏ចម្រើនសេចក្តីសុខត្រេកអរចឹងទៅត្រេកអរនឹងសេចក្តីល្អរបស់អ្នកដតីដូចឪពុកម្ដាយមានសេចក្តីសុខនឹងបានកូនល្អចឹងទៅណាអានឹងគឺមានសេចក្តីសុខចឹងទៅប៉ុន្តែបើថាវាមិនមានទេក៏អត់កើតទុកនឹងអ្នកដែលមិនបានមករាប់អាននឹងអានឹងឧទាហរណ៍អញ្ចឹងទៅមកពីអីមកពីយើងដឹងទៅតាមសភាពនៃមនុស្សតាមសេចក្តីពិតនឹងអញ្ចឹងឯងទាំងដល់តែយើងអត់ត្រូវការឃើញណាអត់ត្រូវការរឿងនឹងទេអត់ត្រូវការឲ្យមនុស្សទាំងអស់ដែលធ្លាប់ស្រឡាញ់រាប់អានអីពីព្រមរាប់អានដោយសារពឹងពាក់អីអញ្ចឹងទៅវាសម្បូរហើយដូចដើមឈើអញ្ចឹងដែលនៅមានផ្លែបាសាបាសីចេចចាចទៅនឹងឯងសัตว์ក៏ប្រកកថាឬក៏សัตว์ស្វាអីចឹងទៅវាសម្បូរពេញតែដើមឈើនឹងចឹងទៅតែដល់ទៅអស់ទៅវាស្ងាត់ទៅវាជាធម្មតាមនុស្សយើងដែលយើងដឹងថាធម្មតាអញ្ចឹងទៅធម្មតានៃលោកធម៌នោះវាអញ្ចឹងទៅយើងមិនត្រូវការវាអត់កើតទុកទេចឹងរឿងយើងវាចិត្តទៅត្រូវការនោះវាធ្ងន់ធ្ងរណាស់អាត្រូវការនឹងចឹងនឹងឯងតែតាមពិតទៅបើយើងបានមកកំណត់នាមរូបនេះឲ្យឃើញថាវាអត់ទាំងមានខ្លួនយើងផងតែត្រូវការអ្វីអានឹងឯងដែលជាកម្មវិធីឬថាជាឧបាយវិធីក្នុងការលះបង់នៅសេចក្តីទុក្ខនោះគឺមកអំពីលះហេតុនៃសេចក្តីទុក្ខតាមគោលនៃអរិយសច្ចៈនឹងឯងអញ្ចឹងគឺថាដើម្បីលះតណ្ហាបានវាតើវាអត់មានឃើញយើងអ្នកបានវាមានតែវេទនាសោយអារម្មណ៍អញ្ចឹងទៅនឹងឯងដោយនៅក្នុងណាកលារៈខត្តយវៈហ្នឹងប្រសូតដើមដែលព្រះពុទ្ធអង្គមានពុទ្ធិកាសួរព្រះសិរីបុត្រថាបើអ្នកដតីសាកសួរអ្នកថាម៉េចបានមិនត្រេកអរនឹងវេទនាហ្នឹងហើយព្រះសិរីបុត្រលើកពីណាវេទនានឹងឯងថាបើអ្នកដតីសួរខ្ញុំព្រះអង្គថាម៉េចបានជាលោកម្ចាស់មិនត្រេកអរនឹងវេទនាអញ្ចឹងខ្ញុំព្រះអង្គឆ្លើយប្រាប់អ្នកដតីថាមកអំពីខ្ញុំបណ្ដាឬថាអាត្មានឹងទៅតាមបព្វជិតឬកុហកសាកសួរនឹងឆ្លើយទៅនឹងគឺថាដឹងថាវេទនានឹងមាន3សុខវេទនា1ទុក្ខវេទនា1អទុក្ខមសុខវេទនា1ហើយវេទនាឯណានេះ1សត្វតែមិនទៀងរបស់ណាមិនទៀងជាទុក្ខព្រោះហេតុដូច្នោះបានជាខ្ញុំមណាឬអាត្មានឹងមិនត្រេកអរនឹងវេទនានោះហើយបានព្រះធម្មនភិកទទួលសាធុការសាធុហើយក៏អង្គថែមទាំងបញ្ជាក់ពុទ្ធិកាទៀតថាយ៉ាងកេញចេវេទនិយងណាយ៉ាងកេញចេវេទនិយងតាំងទុក្ខសមន្តិតណាការសោយអារម្មណ៍ឯណានេះមួយតាំងណាការសោយអារម្មណ៍នោះទុក្ខសមន្តិណាគឺជាទុក្ខនឹងគឺរបស់ដែលមិនទៀងគឺជាទុក្ខនឹងឯងហើយក្នុងសេចក្តីនឹងគឺបានដីថាវាអត់មានអត្តាអ្នកសោយអារម្មណ៍ទេ
ដល់ទៅវាអត់មានអត្តាអ្នកសោយអារម្មណ៍អញ្ចឹងបានវេទនានុបស្សនាតេបឋានឬចិត្តានុបស្សនាតេបឋានដែលមានទៅវិថីចិត្តដឹងអារម្មណ៍អញ្ចឹងវាអត់ប្រកាន់ថាយើងអ្នកដឹងអារម្មណ៍ទៅត្រូវហាមតណ្ហាតែត្រូវការអារម្មណ៍នឹងយកមកឲ្យអ្នកណាអ្នកសោយយកមកឲ្យអ្នកណាអ្នកដឹងនឹងឯងក៏ត្រូវហាមតណ្ហាដល់ទៅហាមតណ្ហាមើលមើលទៅវាផ្ទុយពីអារឿងដែលត្រូវការមិនចេះគ្រប់ហ្នឹងណានឹងឯងដូច្នេះដើម្បីបន្ថយតណ្ហាបានបើតល់តែរួចយើងអ្នកបានអ្វីអ្វីក្នុងលោកហ្នឹងវាអត់មានវាមានតែរូបធម៌និងនាមធម៌ហ្នឹងហើយដើម្បីឲ្យដឹកនាមរូបហ្នឹងគឺតល់តែសតិប្បដ្ឋានវិបស្សនានឹងឯងគាត់ណាហ្នឹងគឺជាចំណុចដែលលើកឡើងឲ្យឃើញថាកិច្ចប្រតិបត្តិនៅក្នុងការដែលត្រូវលះបង់នៅសេចក្តីទុក្ខគឺថាសេចក្តីទុក្ខវាកើតមកពីតណ្ហាបាទទៀតហ្នឹងមកតលមានបញ្ញាយល់ដឹងអ្វីៗតាមទីក្តីពិតសូម្បីតែដូចជារឿងដែលអ្នកដតីមានការប្រែប្រួលផ្លូវចិត្តអីទៅនឹងយ៉ាងណាគឺយើងដឹងតែក្នុងលោកនេះมันមានអ្វីដែលប្រែប្រួលលឿនជាងចិត្តមនុស្សទេគាត់ណាហ្នឹងឯងអាហ្នឹងបើយើងគិតថាចុះអ្នកខ្លះនៅតែឡាញ់បានជាប់លាប់អីពីក្មេងដល់ចាស់អីអីហ្នឹងអាហ្នឹងវាមានអញ្ចឹងហ្នឹងគាត់ថារឿងពាក្យដែលថាអ្វីដែលប្រែប្រួលគឺថាលឿនគឺវាអត់មានអីលឿនដូចជាចិត្តមនុស្សនេះអាហ្នឹងគឺនិយាយអំពីរឿងការកើតរលត់នៃចិត្តហ្នឹងហើយចឹងអាហ្នឹងដោយបរមត្ថហ្នឹងណាហ្នឹងហើយមានអីលឿនជាងចិត្តហ្នឹងទៅទៀតហ្នឹងឯងដែលកើតរលត់ហ្នឹងហ្នឹងឯងប៉ុន្តែទោះជានិយាយនៅក្នុងរឿងដូចថាដោយសន្តតិហ្នឹងឯងដែលវាជាតំណតគ្នាហ្នឹងក៏វានៅក្នុងការប្រែប្រួលផ្លាស់ប្ដូរមិនទៀងទាត់ហ្នឹងវានៅក្នុងសភាពនៃចិត្តមនុស្សហ្នឹងឯងចឹងហ្នឹងឯងវាប្រែពីស្រឡាញ់ខ្លាំងមកជាស្រឡាញ់តិចមកជាឈប់ស្រឡាញ់រហូតដល់ទៅស្អប់រហូតដល់ទៅសម្លាប់គ្នាសំបីតែភិយាស្វាមីដែលស្រឡាញ់គ្នាណាស្ទើរតែលេបថាបើលេបអូនឯងបានបងលេបអីចឹងចេញទាំងពាកសំដីមកទៀតអាពាកផ្អែមល្ហែមលួងលោមហ្នឹងណានឹងឯងទោះជាយ៉ាងហ្នឹងក៏ដោយតែដល់ទៅថ្នាក់តោសៈកើតឡើងអាចនឹងវាយអាចនឹងសម្លាប់អីអីទៅបានចឹងនឹងឯងមើលអានឹងគឺសភាពនៃការប្រែប្រួលហើយខ្ញុំណាលើកនេះគ្រាន់តែជាឧទាហរណ៍ថាសេចក្តីសុខវាមិនមែននៅលើដែលថាចេះតែបានអីអីតាមប្រាថ្នាទេអ្នកដែលមានសេចក្តីសុខស្ងប់រងាប់នឹងគឺកើតមកពីការអប់រំចិត្តនេះឯងហើយអប់រំចិត្តនឹងគឺមកពីដឹងថាអ្វីៗវាមិនទៀងនឹងឯងដល់ព្រមទទួលទៅតាមសេចក្តីពិតទៅមើលបែរទៅជាយកការមិនទៀងការប្រែប្រួលនឹងមកជាទីតាំងនៃការអប់រំចម្រើនសេចក្តីសុខទៅវិញជំនួសអាការស្វែងរករបស់ឲ្យជាទីស្រឡាញ់ជាទីត្រេកអរពេញចិត្តនោះណាគឺថាអ្វីៗសុទ្ធតែមានការប្រែប្រួលទាំងអស់វានៅក្នុងឃ្លាដែលថាมันមានអ្វីដែលมันប្រែប្រួលទេចំពោះអ្វីដែលកើតឡើងនៅក្នុងលោកនេះគឺណានឹងឯងជាសង្ខារធัวនិយាយទៅដល់លោកកតរៈទៀតផងចឹងដែលជាសង្កតៈនឹងមានតែព្រះនិព្វានទេដែលអត់មានសភាវៈប្រែប្រួលហើយឲ្យតែជាសភាវៈសត្វតែប្រែប្រួលទាំងអស់ដូច្នេះវាមិនមានអ្វីដែលមិនប្រែប្រួលទេនឹងឯងចំពោះសង្ខារធัวចឹង
ដែលកើតមកក្នុងលោកនេះអញ្ចឹងសេចក្តីពិតមានគ្រប់ពេលវេលាឃើញទេសេចក្តីពិតត្រង់ដែលអវ័យដែលប្រែប្រួលហ្នឹងដែលមិនទៀងដែលជាទុកហ្នឹងមានពេលណាដែលយើងអត់ណារបស់ជាទីស្រឡាញ់ជាទីពេញចិត្តមើលមើលយើងត្រូវទៅស្វែងរកទៀងតេងទីនេះទីនោះសពគ្រប់ហើយត្រូវតេកតួងនឹងអ្នកដតីទៀតនៅក្នុងអំណាចអ្នកដតីទៀតសពបែបស្រាប់យ៉ាងត្រូវកើតទុកហ្នឹងឯងត្រូវទៅអង្វរកក៏មានឬត្រូវទៅយួចិត្តយួថ្លើមអ្នកដតីហ្នឹងក៏មានឬត្រូវថាប្រើអំណាចចម្លត់គម្រាមកំហែងអីអីទៅក៏មានពីព្រោះវានៅក្នុងអំណាចអ្នកដតីនឹងដើម្បីឲ្យបានតាមបំណងប្រាថ្នាវាទៅជាមានពីវេរាវាទៅជាសេចក្តីទុកទៅដាប់ទៅដួសសពគ្រប់ទាំងអស់រឿងសត្វលោករហូតដល់ទៅសង្គ្រាមពិភពលោកហ្នឹងគឺរឿងហ្នឹងឯងចឹងរឿងបំណងប្រាថ្នាហើយអ្វីអ្វីហ្នឹងវានៅក្នុងអំណាចអ្នកដតីហ្នឹងបានទៅជារឿងឆ្លោះប្រកែកសពគ្រប់ទាំងអស់ហ្នឹងក៏ប៉ុន្តែបើយើងមករកសេចក្តីសុខជាមួយនឹងការពិតទៅវិញការពិតមានគ្រប់ពេលវេលាទាំងអស់គឺការមិនទៀងហ្នឹងតែហ្មងចឹងការមិនទៀងហ្នឹងមិនមែនចេះតែមកឲ្យយើងកើតទុកទេមិនទៀងជាទុកត្រៃលក្ខទេប៉ុន្តែកាលណាបើដឹងត្រៃលក្ខទៅជាមានសេចក្តីសុខនៃកម្មផ្លូវចិត្តទៅបាននៃកម្មសេតសោមនស្សទៅបានហ្នឹងឯងដូច្នេះបើយើងសិក្សាក្នុងពុទ្ធសាសនាហើយមកចេះរស់សេចក្តីសុខជាមួយនឹងការមិនទៀងគឺសម្បូរតែមកទៀតណាការមិនទៀងនឹងពេលណាក៏មានការមិនទៀងពេលណាក៏មានហើយបើយើងនិយាយពីមុខរបរហ្នឹងគឺថាចំណេញអស់យ៉ាងហ្នឹងគឺមុខរបរត្រូវតែមកបើដូចថាសម័យយើងសពថ្ងៃហ្នឹងសម័យអីសម័យលក់កាហ្វេដាច់តែអញ្ចឹងមកអំពីកូនចៅអត់ងងុយគឺណាអត់ងងុយអញ្ចឹងទៅហើយត្រូវរៀនត្រូវទៅធ្វើការអញ្ចឹងដើម្បីដោះស្រាយអាការងងុយនោះគឺដាក់កាហ្វេហើយមិនបានអត់ងងុយមិនអត់ងងុយណាបើអនឡាញនឹងឯងអ៊ីនធឺណិតវាជាប់ភ្នែកជាប់ទៅជាអញ្ចឹងទៅកដាលអត្រាចំនួនអត្រាអីអីអញ្ចឹងទៅទូរសាទៅវាត្រូវអត់ងងុយអានោះវាត្រូវគ្នាមករឿងលក់កាហ្វេអញ្ចឹងក៏ដល់ទៅមានមនុស្សចូលចិត្តច្រើនទាំងអ្នកស៊ីក្លូម៉ូតូឌុបអីក៏ចូលដែរអញ្ចឹងទៅអានោះគ្រាន់តែឧទាហរណ៍គឺថាមុខរបរហ្នឹងវាត្រូវហ្នឹងឯងអានោះគឺដោយសារអីដោយសារថាវាមានអ្នកដែលត្រូវការបរិភោគកាហ្វេនោះវាច្រើនអញ្ចឹងណាអានេះចង់និយាយថាអ្វីដែលសម្រាប់យើងអប់រំទីក្តីសុខនឹងគឺមានយ៉ាងសម្បូរទៅតែហ្មងគឺអ្វីដែលមិនទៀងនឹងឯងក្នុងជីវិតរបស់យើងពោលទៅតាមអារម្មណ៍របស់វិបស្សនានោះវាមានគ្រប់គ្រាគ្រប់ពេលវេលាតាមផ្លូវភ្នែកជាចំណរដាតកាយចិត្តនឹងតែជាមួយនឹងរឿងនោះក៏មានគ្រប់តែរឿងទាំងអស់ណាសត្វតែឋិតនៅក្នុងការប្រែប្រួលណាអ្វីវាមានស្អីដែលនៅតដែលដល់អញ្ចឹងទៅអ្វីទាំងអស់នោះវាទៅជាបានមកជាការអប់រំចិត្តឲ្យមានសេចក្តីសុខទៅវិញដូចជារឿងជារាក៏ដោយជាធិក៏ដោយមរណៈក៏ដោយការព្រាត់ប្រាសក៏ដោយមើលសត្វតែនៅក្នុងដូចថាបើនិយាយពីមុខរបរត្រូវនឹងតែមកទាំងបានលុយបានកាក់ប៉ុន្តែនេះនិយាយពីការបដិបត្តិគឺថាអ្វីទាំងអស់សត្វតែនៅក្នុងអារម្មណ៍នៃការអប់រំចិត្តបានទាំងអស់មានពេលណាអត់នៅនឹងកត់ក៏ដោយមុនតាមផ្លូវក៏ដោយនៅជាមួយណាក៏ដោយឲ្យតែយើងកាន់យកអារម្មណ៍នៃការមិនទៀងមកជាអារម្មណ៍នៃសេចក្តីសុខបានជាមួយគ្នានឹងការលះបង់សេចក្តីប្រកាន់ឃើញទេនេះអាសេចក្តីទុកមកពីការប្រកាន់ណាឲ្យតែប្រកាន់គឺព្រះអង្គសម្ដែងឲ្យសោចន្តិជានាមមេយិតេនេហសន្តិនិចាបរិកាវិនាភេវៈសន្តមេវិទាំងអិតិទិស្វានាគារមេវៈសេបណ្ឌិតលោកដឹងហើយលោកអត់នៅគ្រប់គ្រងផ្ទះទេ
ដោយសាររបស់ទាំងអស់ហ្នឹងហួងហែងវាអត់បានចំណាយពេលវេលាទុកសោកទៅពីរឿងហួងហែងហ្នឹងអញ្ចឹងទៅវាមិនទៀងទាត់វាដល់នៅសេចក្តីវិនិច្ឆ័យអញ្ចឹងបានអត់នៅគ្រប់គ្រងផ្ទះកុំឲ្យវាខាតពេលរវល់តែគ្រប់គ្រងហួងហែងហួងហែងរួចទៅមកជារាជផ្លំតដើមយកទៅអស់នោះអាហ្នឹងយើងដឹងហើយនៅក្នុងជារាសោតហ្នឹងអញ្ចឹងដល់ទៅពេលបានមកវឹកហាត់អប់រំចិត្តទទួលយកប្រយោជន៍អំពីអាការមិនទៀងនៃសង្ខារធัวបានអញ្ចឹងទៅវាសម្បូរមែនទេណាទាំងអារម្មណ៍ដែលនាំឲ្យមានសេចក្តីសុខនោះអត់មានចាំបាច់ទៅដណ្ដើមអ្នកដទៃឬក៏នៅក្នុងអំណាចអ្នកដទៃអីអីអញ្ចឹងទៅទៀតទេអ្វីអ្វីទាំងអស់ហ្នឹងគឺថាអាចជាទីតាំងនៃសេចក្តីសុខស្ងប់បានហ្នឹងថ្ងៃដែលខ្ញុំណាលើកអំពីកោកាលិកៈទីខោហ្នឹងចង់បញ្ជាក់អំពីប្រពុតិកាដែលព្រះអង្គសម្ដែងដែលកោកាលិកៈវិខោហ្នឹងគឺមានបាបដោយសារមាត់ហ្នឹងដែលបញ្ចេញទីចិត្តមកហើយប៉ុន្តែថាព្រះអង្គរំលឹកអំពីរឿងមាត់ហ្នឹងដែលលោកអស់ជីវិតទៅហើយទៅកាន់បទុមនរកទៀតនោះហើយមុននឹងអស់ជីវិតហ្នឹងដោយការបទុះនឹងព្រះអរហន្តដែលអត់ទុះក៏ណាម្ល៉េះក៏កើតទៅជាពួងបែកតូចតូចធំធំចេញខ្ទុះចេញឈាមចេញទឹកល្ងាយនៅវត្តចេតពុត្រហ្នឹងវិខោក្រាលស្លឹកឈើឲ្យសັ້ນឲ្យអីចឹងទៅហើយអស់ជីវិតទៅកាន់បទុមនរកទៀតហើយព្រះអង្គសម្ដែងអាយុក្នុងបទុមនរកទៀតហើយបានព្រះអង្គទូមានវិខោតម្លាយត្រង់ដែលថាយោមុខៈសញ្ញតោវិខោមន្តភិណីអនុត្តតោអដ្ឋង ធម្មញ្ចទីបេតិមេធរង តស្សៈភាសិតាំងនឹងដែលព្រះអង្គសម្ដែងថាវាចាភាសិតដែលពីរោះណាដែលពីរោះមេធរៈនឹងឯងពាក្យរបស់បុគ្គលនោះឯងដែលពីរោះហ្នឹងគឺនៅត្រង់ដែលថាជាអ្នកសង្រួមមាត់ហ្នឹងឯងយោមុខៈសញ្ញតោវិខោវិខោឯណាដែលសង្រួមមាត់ហ្នឹងឯងសង្រួមហើយដល់ទៅពោលគឺថាមន្តភិណីពោលទៅដោយបញ្ញាអនុត្តតោមិនរវើរវាយទេគឺបានន័យថាមានចិត្តស្ងប់ប្រងប់មិនប្រញាប់និយាយតាមលោភៈទោសៈមោហៈទេគឺថាសំខាន់ណាស់ណាទេអនុត្តតោហ្នឹងដែលផ្ទុយពីឧត្តតោចក្របឡោភិក្ខុហ្នឹងព្រះមហាកស្សបៈសម្ដែងតែប៉ុណ្ណឹងត្រង់ដែលថាឧត្តតោចក្របឡោភិក្ខុហ្នឹងហើយមិនគួរឆ្លៀតដណ្ដប់នៅសម្ពួតបังសកលដូចជាស្វាដណ្ដប់នៅស្បែកសីហៈនេះហ្នឹងឯងណាកបិវៈសៃហៈចាំមេនៈនេះទៅណាដូចជាស្វាដណ្ដប់ស្បែកសៃហៈហ្នឹងព្រះមហាកស្សបៈសម្ដែងត្រឹមតែថាឧត្តតោចក្របឡោវិខោនឹងឯងទៅប៉ុន្តែដល់ផ្ទុយមកវិញគឺអនុត្តតោអចក្របឡោ8ប្រអស់ហ្នឹងអនុត្តតោអចក្របឡោហ្នឹងហើយបានថែមទៅទៀតទៅនិព្វកោសង្វុតិនត្រីយីសង្វុតិនត្រីយោនឹងចឹងទៅគឺថាមានបញ្ញាដែលជាបរិហារិយបញ្ញាហើយនឹងការសង្រួមឥន្ទ្រីទៅនឹងបានសោបតិបังសកលេនេះឲ្យសំគួរនឹងសម្ពួតបังសកលនឹងគឺសម្ពួតកាសាវៈនឹងឯងហើយសៃហាវៈគរិកបរេនឹងគឺដូចជារាជសីក្នុងគូហេភ្នំសំរុំសັບគ្រប់អង្គអាចពិតប្រកបមែនអញ្ចឹងទៅនឹងត្រង់តែពាក្យថាអនុត្តតោហ្នឹងសំខាន់ណាស់ទៀតហើយតេតួងនឹងពាក្យសម្ដីទៀតគឺថាយើងនិយាយទៅវាអាចថាធ្វើឲ្យអ្នកដតីនឹងឯងបាត់បង់លៀបយោបាត់បង់
សេចក្តីសុខរហូតដល់ទៅអស់ទឹកចិត្តនឹងការរស់នៅក៏បានដែរណាពាក្យសម្ដីយើងមួយម៉ាត់មួយកនេះណានឹងឯងគឺយើងមិនគួរនិយាយគឺតាល់តែមានចិត្តមិនរវើរវាយនឹងឯងទាំងអនុត្តតោហ្នឹងគឺពិចារណាដោយសពគ្រប់ហើយបានពោលហ្នឹងជាដើមហ្នឹងហើយនេះត្រង់ដែលថាអដ្ឋំធម្មញ្ចៈទីបេតិនឹងបំភ្លឺនឹងអដ្ឋំនឹងគឺអដ្ឋកថាហើយព្រះអដ្ឋកថាលោកពញ្ញុលគឺទាំងធម្មបាលីនេះឯងចឹងគឺថាពោលតែអដ្ឋកថាប៉ុន្តែមិនបានប្រកាសថាបាលីពុទ្ធដីកានឹងយ៉ាងណានឹងក៏មិនតាន់សពគ្រប់ឲ្យពីរោះទៅដែរបើតើថាអដ្ឋកថានឹងពញ្ញុលវិចិញ្ញអំពីបាលីពុទ្ធដីកាឯណានឹងចឹងទៅហើយបាលីហើយបើអត់អដ្ឋកថាក៏មិនពីរោះទៀតបើតើអដ្ឋធម្មញ្ចទីបេតិណាគឺថា8ប្រអស់បាទទី3ហ្នឹងអានឹងបានចូលទៅក្នុងនេះមធុរៈតាសភិយតាំងនឹងឯងគឺក្រំតែដើម្បីចូលរួមនៅក្នុងវិធីបន់ដែលគុណចាស់បានប្រពឡើងគឺសំគួរដល់ក្រៃលែងដើម្បីថាជាការចម្រើនទៅជន់បន់កសលដោយការតញ្ញាតាធัวផងហើយខ្ញុំណាក៏ចូលរួមសិក្ដីនៅក្នុងប្រតិថាចុងក្រោយនឹងគឺថាចាំបាច់ដែលការពោលពាក្យឲ្យពីរោះហ្នឹងគឺត្រូវបំភ្លឺទាំងបាលីទាំងអដ្ឋកថានឹងឯងអដ្ឋំធម្មញ្ចទីបេតិនេះសូមអនុមោទនាទាំងហ្នឹងឯងកណាចាំតិចចុះចាំតិច4-5នាទីអីទៀតព្រោះគុណចាស់ព្រះអង្គព្រះជលវិរៈធម្មោថាដល់ម៉ោង11ក៏បានតែ11ប្រគេនខណ្ឌប្រសងអញ្ចឹងទៅអញ្ចឹងមើលនិតហ្នឹងហើយកណានសល់10-4នាទីទៀតមក11-13នាទីទៀតណាអញ្ចឹងក៏មិនដល់ប៉ុណ្ណឹងទេប្រហែលជាយ៉ាងច្រើនណាស់10នាទីប៉ុណ្ណឹងទេណាសូមប្រគេនបុណ្យគុណចាស់តាកិតិបណ្ឌិតភាសាបាលីឧទេសាចារ្យប្រខុនទាំងដោយសេចក្តីគោរពកោតក្រែងប្រគេនបុណ្យទាំងអស់ទាំងណាហើយធัวសំដែងធัวទេសនាលោកគ្រូសំដែងនេះក៏វណ្ណាបចែក4អស់ហ្នឹងឯងណាមិនຕົកដាក់អីទេណាអញ្ចឹងក៏សូមអនុញ្ញាតដើម្បីចាប់អារម្មណ៍ទៅលើខ្លឹមសារមួយចំណុចទេចុងក្រោយនឹងនឹករលឹកឃើញដែលព្រះតមានប្រភេទទ្រង់ប្រកាសសម្ដែងយកមុខសញ្ញតាវិខុហ្នឹងវិខុក៏បីសំរួមមុខសំរួនមាត់ព្រោះមុខហ្នឹងវាមាត់មិននៅមុខណាមិននៅក្រោយខ្នងណាមុខខាងប្រែតមាត់មកញោមស្មារតីប្រែតមុខប្រែថាមាត់ហ្នឹងឯងសំរួមមាត់ហ្នឹងឯងណាអញ្ចឹងគឺការសំរួមមាត់នេះល្អក្រៃលែងណាស់ទៀតព្រោះឥឡូវហ្នឹងរឿងរ៉ាវញាតញោមជ្រាបហើយបើមិនសង្រួមទេគឺគ្រោះថ្នាក់ដល់ខ្លួនយើងផងគ្រោះថ្នាក់ដល់ក្រុមគ្រួសារផងរហូតដល់ទៅកាន់បាត់អាឡោកនេះក៏គ្រោះថ្នាក់ទៀតនិយាយមើលងាយណាព្រះអរហន្តខៃណាស្រាព្រះធម្មសេនាបតីសរិបុត្រឯជាដើមឬក៏សូមបីនិយាយមើលងាយដល់បុគ្គលដែលត្រួតត្រងនៅគុណឬក៏និយាយមើលងាយឬក៏ប្រមាថព្រះពុទ្ធបដិមាព្រះពោធិព្រឹកអីនេះណាមិនមែនធម្មតាទេណាតែអត់មានវិញ្ញាណអីទេប៉ុន្តែការមើលងាយការអីនឹងគឺថាវាបាបនៅក្នុងសន្តាននឹងដោយសារការពោលនឹងទេការពោលនឹងកាយលែងថាអញ្ចឹងថាមុននឹងនិយាយអីត្រូវតែគិតគូរឲ្យបានម៉ត់ចត់
មែនតេនណាហើយមានតភានៃអនុធតោនេះគឺថាពោលពាក្យនឹងដោយមន់ដោយសម្ដីមានសម្ដីទឹកខ្មុំមកសម្ដីល្អប្រកបដោយប្រាជ្ញាណាណាមុននឹងនិយាយអីមួយគិតថាតើនិយាយនឹងបានប្រយោជន៍ដែរឬទេបើអត់ប្រយោជន៍ទេកុំនិយាយនៅស្ងៀមល្អជាងមិនរឿងធម្មតាទេហើយអញ្ចឹងត្រូវតែមិនរវើរវាយទៀតហើយត្រូវប្រកាសសម្ដែងធួត្រូវប្រកាសអត់អត្ថង្គធម្មញ្ញចតិបេតិនឹងធម្មញ្ញចក៏បានធម្មញ្ញចនឹងណាធម្មញ្ញចធម្មញ្ញចនឹងធ្លាប់អញ្ចឹងហើយចាំខុសត្រូវអីយ៉ាងម៉េចក៏ចាំកែលម្អទៀតព្រោះបល័យនឹងនៅលោកគ្រូជាម្ចាស់រតនាមបាញ់មិញមកក៏មិនធម្មតាដែរកំពូលបល័យហើយហើយអ្នកបល័យនឹងសួរសួរប្រកែកទៅទៀតគ្រូគ្រូបល័យប្រកែកគ្នាមកតែបាច់កូនសិស្សគ្រូបល័យបល័យប្រកែកគ្នាថាថាចេះមួយថាចេះជាប់ណាមិនដឹងធ្វើម៉េចតាមតានានឹងទៅណាអញ្ចឹងគឺនៅក្នុងនឹងគឺថាត្រូវតែសម្ដែងអត្តសម្ដែងអធកថាពំភ្លឺនឹងហើយនឹងអាចជាភាសិតទឹកខ្មុំមកមគ្គធរៀងតាសៈភាសិតាំងជាភាសិតដ៏ល្អពោលនឹងហើយអញ្ចឹងហើយបានជាយើងត្រូវតែសិក្សានៅក្នុងភាសានឹងសម្ដែងក្តីនិយាយក្តីរឿងរ៉ាវអីក៏ដោយគឺថាត្រូវតែមត់ចត់ដិតល្អន់មុននឹងនិយាយត្រូវតែគិតគូរដោយសម្ដែងធោះអញ្ចឹងមិនមែនព្រះអង្គមើលក្នុងប្រសូតណាណាព្រះអង្គមិនដែរសម្ដែងកំ្លែងលើល្បីថាលោកតាណាមួយទៀតហើយវារស់ជាងលោកតាសុចទៀតខ្ញុំថាដល់កោហិចកំ្លែងអីចឹងទៅដល់អញ្ចឹងទៅយកធោះនឹងមកកំ្លែងវាបាត់បង់ពុទ្ធសាសនានឹងវាបាត់តែចឹងបានម្នាក់ម្នាក់ដូចជាលោកតាម្ចាស់តាគ្រូនឹងគឺថាបានទ្រទ្រង់ព្រះសាសនានៅខំអប់រំខំពន្យល់ខំណែនាំបង្រៀនភាសាបាលីនៅក្នុងវ័យ92ឆ្នាំមិនមែនធម្មតាណាគាត់ខ្ញុំអង្គុយៗយកណាយកមិនដូចមិនដឹងម៉េចអាឈាមថាមិនលើសទេហើយលើទៅជីបចោណាដើរត្រឹម46ណាហើយនឹងម៉េចវាទៅអញ្ចឹងទៅដូនតំនថាចាស់ហើយដូនវាចាស់ហើយប៉ុន្តែថាឲ្យវាអញ្ចឹងឯងអញ្ចឹងបានថាអ្វីៗនឹងហើយមិនទេមិនសង្ឃឹមមិនសង្ឃឹមក្បាលកៅទេតាក្បាលចិត្តនឹងដឹងយ៉ាងម៉េចផងទេមិនសង្ឃឹមទេឆ្នាំក្រោយក៏មិនសង្ឃឹមផងតែចាំបាច់អីដល់ទៅ92នោះគឺថាបន់ធំណាស់ដែលរងច្រានមកហើយមានបំណងដើម្បីទ្រទ្រង់ព្រះសាសនាទៀតអញ្ចឹងហើយបានព្រះកាត់បៈដែលលោកគ្រូជាម្ចាស់អរតនាមកអញ្ចឹងមើលព្រះអង្គសម្ដែងមកឲ្យខ្ពើមរអើមនៅរូបរាងកាយនេះវាសម្បុកនៃរោគនេនេកលៈមលៈសម្បន្នោមហាឱការៈសម្ពវោចន្ទនិកាំងវៈបរិបកកាំងមហាគិនដោមហាវៈណោជាដើមនឹងថាវាជាបុសធំវាជាដំបៅធំវាជានៅក្នុងទេវាជារបស់ស្មោកគ្រោកស្អុយរលួយហូរមកទឹកហូរផ្សេងផ្សេងមកឈាមមកខ្ទុះមកពពពៈរុហិរៈសម្បន្នោគូតកោពេនិគាលហិកោវាពេញព្រៀបដោយអាដំបៅនឹងហូរនឹងមកអាបោកបខរណីកាយយ៉ាវរហោមកចេញតានធៀបផ្សេងផ្សំសតិសន្តតិបោតិកាំងស្អុយហោមកដល់ចុងក្រោយមកគឺសេចក្តីស្លាប់ហ្នឹងឯងទៀងតាត់មកទាំងភវៈវបញ្ញាតោណាណាណាកាយយ៉ាវហ្នឹងគឺថាវាត្រូវហើយមរណសៈហ្នឹងគឺថាសេចក្តីស្លាប់ហ្នឹងចុងក្រោយសេចក្តីស្លាប់វាទៀងតាត់មកមជ្ឈរេជះសន្តកេហ្នឹងគឺថាវានៅក្នុងសំណាក់នៃមជ្ឈុអិទេវឆាត់ដែកយត្តវានៈនឹងគឺថាវាត្រូវនរៈជួននឹងត្រូវលះបង់នៅកាយនឹងឯចោលចុងក្រោយគឺលះបង់ហើយយេអ្នកកាមង្កមោនិរោនឹងគឺថាលះបង់អាការប្រកាន់ហួងហៃនឹងគឺថាចោលតេទៅអញ្ចឹងបានប្រកាសថាចុងក្រោយដែលព្រះអង្គប្រកាសថាយេម៉ាំងកាយយ៉ាងណាយេម៉ាំងកាយយ៉ាងបមេយត្តវាហ្នឹងគឺថាបុគ្គលណាដែលប្រកាន់នៅកាយថាជារបស់ខ្លួននេះអន្តពេលលេបថុជនីបថុជជួនអន្តពេលនេះប្រកាន់ហ្នឹងទៅវាទៅវេទ
វត្តេនតិវត្តេនតិកដសង្ឃោរាំងគឺថាវាត្រូវក្នុងវត្តអសង្សារវេឆ្ងាយចម្រើនទៅអតិយន្តិបណបវៀងនឹងចំណើថ្មីជាបន្តទៅនៅដល់ការប្រកាន់ហួងហែងកាយនឹងឯងថាយើងក្រាន់បើយើងយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចអាការហួងហែងនឹងគឺលំបាកមែនទែនទៅហើយដល់មិនប្រកាន់មិនហួងហែងមិនប្រាថ្នាអីទៅវាទៅជាបានសេចក្តីសុខទៅនិយាយម៉ាងកាយយ៉ាងវិវត្តចេនតិគឺថាដល់លះបងអាការប្រកាន់ការហួងហែងនឹងកាយទៅវាទៅជាឃើញកាយដូចជាពោះដែលស្មោកគ្រប់ប្រឡាក់លាមកឯណោះគូថាគូគូថេគូថណាគូថលិតតាំងវៈនេះប៉ាន់បណ្ណកៀងហ្នឹងគឺថាដូចជាពោះដែលវាប្រឡាក់ប្រលោះហ្នឹងហើយអញ្ចឹងទៅវាត្រូវគេវិភវៀងមូលៀងវៈមិត្តវានៈហ្នឹងគឺថាវាត្រូវតែលះបង់នៅតណ្ហាលះបង់នៅអវិជ្ជានៅមោហៈហ្នឹងបរិនិព្វិសន្តយណាសវតិហ្នឹងគឺថាត្រូវតែបរិនិព្វានឲ្យអស់នៅអាសវៈអញ្ចឹងដំណើរនៃជីវិតនឹងគឺលះបង់អាការប្រកាន់ហួងហែងអញ្ចឹងការស្រឡាញ់នឹងគឺថាវាចេញមកការស្រឡាញ់ហ្នឹងឯងយើងឃើញថាស្រឡាញ់នឹងវាជាសភាវៈធម៌មួយបែបគឺមានពិតប្រកបមែនស្រឡាញ់វាមានស្រឡាញ់ហ្នឹងឯងហើយវាកាត់ហើយរលត់ទៅបាត់ហើយអញ្ចឹងសិក្សាអប់រំទៅគឺថាឲ្យចិត្តនឹងវាស្ងប់រងាប់នៅក្នុងធម៌ដែលព្រះអង្គប្រកាសសម្ដែងដល់អញ្ចឹងទៅយើងបាននៅសេចក្តីសុខដោយមិនត្រូវការដូចថាឥឡូវសម័យនេះថាអូយគេមិនក៏បានជាឥដាំទីប្រឹក្សាសម្ដេចព្រះសង្ឃរាជអង្គនោះអបាសក់ឌួងស៊ីហុងគេប្រហោះមកថ្មីថ្មីខ្ញុំមិនចង់ដែរណាចង់ថាទៅបានទីប្រឹក្សាអីចឹងទៅហើយបើសិនតែយើងចង់ឲ្យវាអត់បានតដែរនោះចង់ធ្វើអីមិនបាច់ចង់ទេថ្ងៃណាបានក៏បានទៅអាហ្នឹងគឺថាបើមិនមានចំណងទេវាអត់អីទេតែអ្នកបានក៏អនុមោទនាបុណ្យគេទៅគេបានធំបានអីគឺអនុមោទនាទៅហើយយើងក៏សប្បាយរីករាយនឹងបុណ្យកុសលហ្នឹងទៅដំណើរជីវិតវារៀងរៀងអង្គរៀងរៀងខ្លួនសត្វចាបវាដែរប្រាថ្នាដើរដីដូចគោណាហើរហោះទៅហើយគោដើរទៅស៊ីស្មៅត្រីហើរទឹកទៅហើយយើងប៉ុណ្ណឹងបានណានោះជាទៀងម៉ូតូចាស់មួយហ្នឹងក៏បានមានប្រវត្តិអីរងតាំងថ្ងៃធ្វើដំណើរទៅយើងបានធូរជាទីពឹកនេះឯងចាំសូមអនុមោទនាហើយប្រាក់បូជាពធច្រើនណាឃើញមកសម្បើមកនេះអូមកប្រាក់ណាស្រុកតិចតិចតិចចំនួនប្រាក់បូជាពធ325,011ដុល្លារប្រាក់បូជាធោះហានសិហបាសិកាពិសី40000រៀលពុទ្ធបសាឡានមកវត្ត50000បាសិការដ្ឋស្រីនាង40000កងវត្តកងពោវិថាក្រុមប្រសា20ដុល្លារឆែមសក្តិនិងបាសិកាពុទ្ធកន្ធា20ដុល្លារហើយបងមីងសិរា50ដុល្លារទៀតបាសកកុយសមននិងបាសកាមុំសិម30000រៀលបាសកាមីងសិរាណានឹងកូនចៃនឹង50ដុល្លារបាសកជ័យមង្គល5ដុល្លារមនរា40000រៀលបាសកាតាំងប៉ៅជើងហើយបងតុន50000រៀលបាសកាកុងឈើនិងមតុំទៀត40000រៀលបាសកានូបុថងទេពកំហោបុជាពធ40000រៀលបាសកាជានាងស្វាមីបាសកាសយិនដានីវ៉ាលោកវិជ្ជាអមនិតញ៉ែមហាន40000រៀលហើយបាសបាសកាឡៅសផាត់10000រៀលបាសកាលឹមទៀនក្រុមកសា30000រៀលបាសកហុងជិនបាសកាលេងចំបាន50000រៀលបាសកាគីពេញណាគ្រប់ជូនបច្ច័យបុជិវធុ30000រៀលហើយបាសកាពៅសរាង20000បាសកាសោកំស្រៀង20000បាសកឈួរមួយគុយណា6សរុប60000 20000ណាសរុប60000បាសកាថាប់លឿមណាមកថាប់លឿម100000ហើយបាសកាខៅបាសកខៅអៀងបាសកាធិបសំភីបុជាពធោ20000រៀលបាសកាប៊ូសិលីវបុជាពធោ40000រៀលបាសកស្ងួនសឺបាសកាញាសិថនបុជាពធោ50000រៀលបាសកាជីវីមេង40000រៀលបាសកម៉ែសើទីនៅខាងពោស័តម៉ែពោស័តទាំង80000ហើយចូលកសាងខ្លោងទ្វារប្រាសាទប្រាសាទណាព្រះមហាគុនកត300ដុល្លារមកបាសកាកាន់គីន40000ម្ចាស់តាឆៃលោកម្ចាស់ឆៃសិលា40000លោកម្ចាស់តាចៃតកា40000បងមកបាសកាថងថងបៃបាទលោកម្ចាស់គុតធម្មគូនតណ10ដុល្លារបាសកាណាទៅនារីផល40000ចូលកសាងវត្តនៅប្រទេសភូមា200ដុល្លារតាមយកលោកម្ចាស់គ្រូហឺជីតៃ
បាទស្ការជួនស្រីចូលអង្គរភ្លើងម្ដាំ125ដុល្លារលោកអញ្ញាភួពុយនិងលោកចន្ទេអឹងដងពៀនព្រមទាំងកូនចៅប្រុសស្រីបូជារួមកសាងភ្លើងប្រទីបក្នុងព្រះវិហារថ្មី3000ដុល្លារសូមអនុមោទនាបាទស្ការជួនស្រីចូលបន25ដុល្លារហើយបច្ច័យ4 25ដុល្លារសម្រាប់ម្ចាស់តាប្រជួន90ណាបូជា25ដុល្លារបាទស្ការសុកណារាកូនចៅ70000រៀលហើយបាទសក់ធិណោអពិខុអាយុធិណោចិនហេងប្រាសាទវត្តប្រាសាទមុនីសែនជ័យស្រុកលងវែងខេត្តដរមានជ័យបូជាពធលោកគ្រូ100000បច្ច័យ4ម្ចាស់តាប្រាក់ខុន50000ហើយមកបាសការឆាយសូន10ដុល្លារបាសការពុំស្គន្ធរីកូនហើយនេះចាយចាយខេមាសមន្តាជាដើម10ដុល្លារបាសការពូទវីនៅម្ដាយ10ដុល្លារលោកគ្រូធម្មនិតឬសៅ10ដុល្លារបាសក់តែមង្គងបាសការថៅមនី5ដុល្លារបាសការជួនស្រី5ដុល្លារបាសការស្ថារិនមិស្ថា5ដុល្លារបាសការជួនសិនយាយហួយ5ដុល្លារលោកម្ចាស់គ្រូជួនលាប់រៈធម្មោគឺជាតៅបូជាពធ50ជួនលោកគ្រូជាមចំណិត100000អឺម្ចាស់គ្រូជួនយកហើយណាជួនអំប្រុស100000រៀលសរុបទៅបានអំប្រុសប្រហែល236000សូមអនុមោទនាណាសាធុខាធុទាំងបច្ច័យ4ផងហ្នឹងបងអត់ទេណាអាថែមប្រហែលមិញ235អាថែមថែមទៅថែមឲ្យបាន4លានទៅថែមច្រើនតិចទៅណា4លានទៅថែមប្រហែលជា1លានអីទៀតណាអាហ្នឹងឲ្យថែមបានហ្នឹងហើយនៅលើគុណចាស់ព្រះអង្គគ្រូចាត់ចែងក្នុងបន់ហ្នឹងណាកណ្ណាចាត់ចែងធ្វើម៉េចចៃ4អង្គតាអីយ៉ាងម៉េចតាមគុណចាស់ទៅចោះ1000ដុល្លារកណ្ណាសូមអនុមោទនា